តាមនាមប្រជារាស្ត្រខ្មែរនិងតាមនាមអង្គការសហប្រជាជាតិថ្ងៃនេះអង្គបូរេជំនុំជម្រះនៃអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាប្រកាសបើកសវនកម្មដើម្បីជំនុំជម្រះរឿងព្រំប្រទានលេខ 018 7 7 2007 อวตกกสจสจ.ថ្ងៃទី 28 ខែសីហាឆ្នាំ 2007ដែលមានជនជាប់ចោទឈ្មោះកាំងហ្គេកអៀវហៅដូចហេតប្រុស សូមសាព័ត៌មានទាំងអស់បាទមេតាឈប់ថតជនត្រូវចោតបាទជនជាប់ចោតឈ្មោះកាំងហ្គេកអៀវហៅដូចហេតប្រុសកើតនៅថ្ងៃទី17ខែវិច្ឆិកា ជនត្រូវចោទឈ្មោះកាំងហ្គេកអៀវហៅដូចហេតប្រុសកើតនៅថ្ងៃទី12ខែវិច្ឆិកាឆ្នាំ1906 សញ្ជាតិកម្ពុជាត្រូវចោទពីបទឧក្រិដ្ឋមនុស្សជាតិបទល្មើសដែលមានចែងនៅក្នុងទាទោតាមមាត្រា5ប្រភេទ9ថ្មីនិង31ថ្មីនៃច្បាប់ស្តីពីការបង្កើតអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជា ចុះថ្ងៃទី27ខែតុលាឆ្នាំ2009នឹងត្រូវបានចោទប្រកាន់បន្ថែមពីការរំលោភបំពានលើអនុសញ្ញាក្រុងហ្សឺណែវឆ្នាំ1949ដែលរំលោភលើមាត្រា 6 នៃច្បាប់ស្តីពីការបង្កើតអង្គជំនុំជម្រះវិសាមញ្ញ
nong tolaka kampuchea nong omlong pel khai mesa chnam 1975 da khai makara chnam 1979 nou kampuchea mien metavi loka savut nong lok prong swaru ka chumnum chomreak thngai ni mien samasapheap doch to teu chai krom គឺរូបខ្ញុំប្រាក់កំសានជាប្រធានលោកចៅក្រមរូវិនដានីងលោកចៅក្រមប៉ែនពេជ្រសលីលោកស្រីចៅក្រមកាទីកាឡាហ៊ូសលោកចៅក្រមពុទ្ធវិធីក្រឡាមជីលោកជួនសុករិស័យលោកស្រីអានម៉ារីបានសហប្រេចអញ្ញាលោកស្រីជាលៀង លោករ៉ូប៊ែរពូទីក្រឡាមជីអ្នកចូលរួមសវនាការមានវត្តមានគ្រប់ចំនួនហើយឬនៅសូមគោរពតុលាការសហមេតវីមានវត្តមានហើយជនត្រូវចោតមានវត្តមានហើយសូមអរគុណលោកស្រីលោក សហប្រេញ្ញាមានយោបល់យ៉ាងណាចំពោះនីតិវិធីនេះអឺសូមអនុញ្ញាតឲ្យបានជម្រាបការស្ដីយោងតាមវិធាន21 6 ខនៃវិធានផ្ទៃក្នុងសម្រាប់អង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាជនត្រូវចោទលោកកាំងកាជាវមានសិទ្ធដូចតទៅ លោកមានសិទ្ធទទួលដំណឹងអំពីបទល្មើសដែលចោទប្រកាន់ចំពោះខ្លួនលោកលោកមានសិទ្ធមានមេធាវីការពារតាមការជ្រើសរើសរបស់លោកលោកមានសិទ្ធនៅស្ងៀមមិនឆ្លើយតបនៅគ្រប់ដំណាក់កាលទាំងអស់នៃកិច្ចដំណើរការនីតិវិធីជនត្រូវចោទ មកឈោមមកប្រចាំសិនលោកឈ្មោះអ្វីលោកឈ្មោះហៅក្រៅទេឈ្មោះអ្វីអាយុប្រមាណបាទបាយសញ្ជាតិអ្វី កាលនៅភូមិណាបាទបាត់កាត់នៅភូមិគុំមានបានស្រុកស្ទូងខេត្តកំពង់ធំមុខរបរមុនពេលចាប់ខ្លួនលោកធ្វើអ្វីបាត់ទីលំនៅមុនពេលចាប់ខ្លួននៅកន្លែងណាមុនពេលចាប់ខ្លួនបាត់នៅភូមិអូទឹកកំពង់ធំខុំតាសាញស្រុកសំបូរ ឯបាត់បងអើពុកឈ្មោះអ្វីពុកឈ្មោះកាន់ទីម្ដាយឈ្មោះអ្វីឈ្មោះមានកំសៀវប្រពន្ធឈ្មោះអ្វីប្រពន្ធឈ្មោះឈឹមសំអស់មានកូនប្រមាណអ្នកបាទសម្បត្តិមានកូនពូអ្នកតើលោកមានពឹងមេធាវីដែរឬទេបាទសម្បត្តិមានពឹងមេធាវីឈ្មោះអ្វីក្រាមទី1ឈ្មោះលោកកៅសុវត្ថុទី2ឈ្មោះលោកខុនស្វារុសូមជឿនទៅចុះ សូមអញ្ជើញចៅក្រមរបាយការណ៍លោកពុទ្ធវិជ្ជាអានរបាយការណ៍អង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាអង្គរេជំនុំជម្រះជំនុំរឿងប្រមត្តលេខ07 01 17 07 អ ថ្ងៃទី19ខែវិច្ឆិកាឆ្នាំ2007ប្របាយការណ៍នៃពីការវិនិច្ឆ័យកនីតិវិធីអអង្គហេតុកអង្គច្បាប់កនីតិវិធីអនុលោមតាមវិធានទី76នៃវិធានផ្ទៃក្នុងរបស់អង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជា
hit on the rate of the rear, but change the car, chat down, late, so from pearl, so from way, so from way, or for stock or for joe, chop side of the paper, so from way, so from pearl, chat down, look your ground, put the E, then look your ground, grow and learning. I twirl a white car, a piece of grace of rights, or a box, perhaps a ground of gate, play a big car, cook rule. Đại trưởng ban phụ trách tổ nâng hoàng hết đại phía quan sử dụng lương lấy số số muối đọc đồng bấy số cổ phơ số cổ phơ o vô to cổ o bộ chiếu số muối đại khung nút chân tới cháu càng kỳ yếu hàng tuần hết tốt cao từ cái gì đồng đọc đồng phơ khai với chị cá cho làm một con đồng bốn rối tại từ phí từ phúng bởi với không tìm báo sốc tùm hay tùm phụng thống tình chiếc Campuchia viên chi gần nơi muốn chạp luôn nơi phung ô sinh tâm khung tà sánh sốc sống lốt hay bắt đồng bò múc đồng bò cửu bằng riêng và phúc chúa căng ký sạp đái chúa miếng cầm xía ruột lầm náng đòi mê thị vi ca phía lô ca sổ vốt lô phong xô ru Lúc trở bán cho trò căn, thì bắt cục rất và chàng một lúc xuyên. Bắt lực mức đại viên cháy, nâng ra tiết tốt tạm được ra phạm. Được ra một phê bổng vô thuấy, nâng được ra tạm được vô thuấy, để chụp bắp sợi ông phí, ca bằng cát, ông chung đông chung nhạc, vì giảm mạnh trong tổ lá ca Campuchia, cho cái gì một phê phớt khai tổ lá, chẳng phí quán buồn. Để cái gì phí khai tổ lá, chẳng phí quán bằng phớt, miết bắt cho một thay đẹp tôn, การลุกของพิษในระดับสัญญาตรงแล้วชนะบุกบอลประมุ่นร้อยสายสมบูรณ์แต่ระดับลุกของพิษเลือดเป็นราบมุ้ยในชุดปั๊บได้ยังมีอังจุงลุกอย่างนี้มีสมัยต้องตุลาการกัมพูชีกู้บ่งน้องในระบายการระบายการระบบหักจักรกรระบายการนี้ตัวเซจีพุชนาของพิษในสมัยแต่ตระบันตั้งตัวองค์เฮดแต่ที่ปัญหาจากพวกมุกตุลาการสบายการนี้อาจุยตอนเนี้ยแต่มันเมื่อที่พิธีในเรื่องนี้เอาจุลที่ปัญหาจากพวกมุกตุลาการพี่องค์เฮดท่าบริยามาจอดประกันด้วยน้องจมหนาวปัญหาเสียจิตท้าบ้านลูกกรงบนที่คุ้มแข็งสั่งในสกสอมาไปมุ้ยจนลอดชั้นน้ำบนฟอนของคนร้อยเจ็ดสิบรัมตอนชนะมวยปอนด์ผมบุญร้อยเจ็ดสิบผมบุญหายกล้องการกรุบกรอบระบกวัดมีก้าวลงลูกของพี่อัดแก่เนี้ยตระบ้านตระพฤษตระช่างนั่งประจีจุนสิบลตรงในตุเลี้ยรู้มีการสำลับการคงกลุ้นการพูดเดือดกรรมแต่การล้างน้องปฏิบัติโยบายในก้าวลงลูกของพี่เชี่ยประกอบนั่งตระพฤษกระทำประช่างนั่งประจีตรงในจุดเดียดการเจ้าประกันรู้มีการตั้งการตุกเนี่ยตุกในขนมคนตายอ่อยลุ่มตึกเฟลเรียงบกหนึ่งทั่วที่รถนกรรมต่อยพี่ทั่วบ้านชั่วหนึ่งสายฟัวจักสำลับจ่อถุงลุกหรือโต๊ะตระโจห้อยตุกอ่อยโฮเชียมระหุ่นต่อสลับเมียนกาอาอังหาจนสิบเวลรบกวนเนี่ยมาสลับขนมคนตีคงแข็งโซ่บอกไปด้วยจนล็อกชนะบุญควรประมุ่นน้อยจะตกรำตอนที่เราไปวางมือร้อยเจ็ดสิบคราวนี้เจี๊ยลุกนับลุกน้อยปฏิกาแต่เจี๊ยโต้งการคุ้มคุ้มคุ้มด้วยจับตังพิชรามไปวางมือร้อยเก้าสิบสองบุญท้ายปฏิกาอย่างนี้มันทัดนองจนหล่อหล่อยนับผู้สืบเพี้ยชนะไปวางมือร้อยเก้าสิบสองบุญด้วยตระกูลจับรุ่นต่อยอาญาทอในประเทศจีนในจักรพรรดิหนึ่งน้อมแต่การตุลาการอยู่ที่กรมควบคุมการระยะไล่ระยะยาบัตรเจ็ดในการบรรจุเรื่องเอาเสือบซัวเลขที่ที่พีเลขโซนของไปบุบบุญการบุบบุญน้องนุ๊กประเดี๋ยวยาบัตรจอบประกันตุ้ยเฉียวมุ้ยนั้นจุดตัวใจเทียบมีความรู้ชั้นดังสั่งสอบน้องประเดี๋ยวประมุ้ยกันยาชั้นนำบุญควบคุมโดยการสอบของบุญปฏิริยาสังสกมันเช่นจิการบรรจุเรื่องเอาเสื่อมสู้เลยโซนสายสมบูรณ์การสมบูรณ์ในขนมลูกเพราะมันชอบประกันด้วย
nâng tạm mốc bị bắt bỏ lại dưới xác đã ở rộng lốp lưu về trạm phí ngay cận chú bắp dậy mùi thứ ngay tìm một phẩy phí khai cung phía trạm bị bọn phí ngay một phẩy phí khai cung phía trạm bị bọn phí ngay một phẩy phí khai cung phía trạm bị bọn bốn làm phẩy trên nia nợ phiếp lộ bỏ xa dạy ca sư phần kết chạy cọng sư phần kết tổ lạc cao dô xí bàn chết dạy ca không luôn đối chú bắt bỏ trăng nâng dù xiết dốt tám được trạm phạm được trạm xam sư phần bốn đẩy chú bắp ông chung lúc nhé vì sao mạnh lúc tổ lạc ca căng phần chia trạm bị bọn mối chốt ngay đi bắp hai dây hà bị bọn bốn ngay một phẩy bọn bấy hai cục thẹ bị bọn phạm ngay một phẩy bọn bấy hai cục thẹ bị bọn bốn mối ngay một phẩy bọn bấy hai cục thẹ bị bọn bốn làm với an toàn quát ở phía bộ ông là sao để cả sư bằng kết chạy cọng sư bằng kết tổ lạc cao dụng thiết bản chế để cả không khuôn chủng nốt mấy chót bắt hồng ức ủng rất sân kriếm nâng ủng rất sân cám chăng nâng ủng chiết tại tới cao phía chỉ ấn trả chiết chốn ta mệt ra bằng mối nâng mệt ra bằng mấy để chú bắp ông chủng nốt chủng nhạc vì sống mạnh tốc tổ lạc cao cám chí chú nắm đi bọn bụng vậy để cả sân thật than và chung rước ở sư bụng xuống rồi bắt hạng vào đây nhé ngay tiếp tục làm bay khai cạn ra trong bình quân của vốn đã hạ bờ nhà để ông chồng nông dân bị sập máy trong tổ lá cà cam chỉ bàn chân để cà mình chung rước ở sườn suối tại trong lúc ta ao đã hạ cái cọng sườn bằng kết bắt ta sườn bằng kết một trăng gần chốn trăm lúc luôn đang đứt phòng này gần ta ao biên cà vừa cà chập luôn gần không luôn chốn toàn tài chập trăm lúc hạ bờ nhà bàn ta ao biên cà không luôn đứt chỉ còn đỏ son bởi ai đưa sầm an thả biến hạt hòn trúc tròn đòi chưa chạy thả đôi bàn châu luôn nông bọn lòng bước đôi những trò trò cắn nông đại ca bình chú thức và sướng xuống thói không khuôn chỉ cá chăm mách trong cá cà phía cá kiếp sẵn con từ xã giấy cá thiền lý quan tâm miến rồi bọn đôi nồng phết sạc bàn cá cá cà phía sẵn quan tâm miến toàn khuôn rồi bọn con còn đôi chỉ cá thiền lý nơi sẵn lắp con xa thiền lạc định cá không khôn tranh đấu hạ chặt rong sơ bằng kề định cá thì sam sập hải cạn ra chăn bự con chăn pi con bằng phớt hạ chặt rong sơ bằng kề định ong chụp nông sẽ bị sập máy bàn tranh định cá ngon khôn tôi mốc chọc buồng mốc tôi trở bàn tê pi một tí không khang tổ lạc cá dầu thiếu mốc ong chụp nông sẽ bị sập máy nông tổ lạc cá cam chiết định cá thì sam sập bôi hải cạn ra chăn pi con bằng phớt một top pi bác sắc bản ca của tôi nghĩa hạ chặt rong sơn kết ban chỉnh trách đầy ca không luôn mà to hòa son đại viên dạng quê thầm ngót cùng nước vi của chúng ta họ vu là hết non oi viên đầy ca không luôn mà to hòa son rồi bác hạ chặt rong sơn kết ông hết được ông chấm đại ban nước lá nông đầy ca tập lại nông tầm lá ca thì tệ vị trí tổ lá ca dù thiết đối trời ban tắt ở thất rong ca không luôn mà to hòa son chấp ngay thì top hai cũng sụp thiếu chỉ năm một quan một nơi tăng sụp một bốn hỏi thất trong cá không khôn bị phế lục mộ cá vẫn to không khôn vẫn to hòn ở robot quát cho rập cắn chia ba nhà hàng không bắt được than giúp thịt kho ăn là chiết nâng mệt ra thì tầm bốn cho bấy nâng mệt ra thì buồn cho bấy chúng lại cố ngay cả thì ca sĩ nhà ông là chiếc là dòng quy sức vô rốt hình sức dù bài bánh hát cử cá không luôn bánh đi miễn dạng là nặng quốc hành nâng rồng lốt lửa sức cá việc luôn tại phát hoa tạo cạp tăng mốc cho tha thì ca rồi bó ong trùng đông dù đen vì sao mạnh nâng mất ăn là nhà to tự tiết ở miễn cá không luôn chỉ mấy trong quốc chôn trời cháu nông dốt tha thì ca rồi bó ong trùng đông dù đen vì sao mạnh cứ là hốt đo tầm rơi ao chặt là hạ chặt lòng sư bậc kết mình chóp ca đấng trao bậc căn mình chuẩn đi rương chàng đà chúng rất cử ta tăng an được quá tam sổ phía sách cổ rán mà cần chúa bên đến thêm chúa rứ an được quá tam tư đây rùng lốp bằng phía đi tệm thí rương chàng đà thì dây ở nghị dốn ta cả lạc thì sắc thần phớ ca cắt định ở đây người chôn chọc cho cùng tó khó bạc bó tỏ ca vì thế cháy rồi bó tỏ lạc ca người chôn chọc cho lư ở vây để bán xa lơ bị mụn để lư chôn chọc cho rồi chắc túc chỉ ca rùng lô cùng phiến
តាមច្បាប់នៃការគ្រប់គ្រង
ដោយលើកដោះលែងទាំងនេះបញ្ជាក់ថារយៈពេលកិច្ចចាប់តាំងពីការចាប់ខ្លួនឬការឃុំខ្លួនលើកដំបូងនិងរយៈពេលមុនការបដិសេធនៃតុលាការទទួលនៅសមត្ថកិច្ចដើម្បីពិនិត្យលើការរំលោភបំពានត្រូវយកមកធ្វើការពិចារណាសាលាក្តីអន្តរជាតិបានអនុញ្ញាតឲ្យមានការដាក់ពាក្យសុំដោះលែងជនត្រូវចោទពីបទល្មើសមានលក្ខណៈធ្ងន់ធ្ងរដូចគ្នានឹងបទល្មើសដែលដូច
ក
ការគៀបសង្កត់លើសាក់សីអង្គបរិយជំនុំជម្រះមានសិទ្ធិប្រើអ
ដើម្បីធ្វើសេចក្តីសន្និដ្ឋានលើចំណុចនេះថាប្រតិយាបានបញ្ជាក់ថាមិនមានទីការសម្រាប់ឲ្យខិតក្រោមការត្រួតពិនិត្យតាមផ្លូវតុលាការដែលមានលក្ខណៈរឹងមាំគ្រប់គ្រាន់ដើម្បីធានាអំពីវត្តមានរបស់ដូចហើយមិនធ្លាប់មានយុទ្ធសាស្ត្រទាក់ទងនឹងទីការបែបនេះ ក្នុងនីតិវិធីប្រមត្តនកម្ពុជាឡើយពីព្រោះទេសនានេះទើបតែបញ្ចូលការវិវិលថ្មីថ្មីនេះប៉ុណ្ណោះពីរការមិនបានតោះលែងដូចឲ្យនៅក្រៅខុំគ្មានកំហុសឡើយថាប្រតិយាបានសន្និដ្ឋានថានីតិការរបស់សហជីវក្រមសេដ្ឋកិច្ចមិនមែនជានីតិការធ្វើឲ្យការឃុំឃ្លួន របស់តុលាការយោធាពីមុនមានសុខភាពនោះទេតែផ្ទុយទៅវិញវាជាសេចក្តីសម្រេចឯករាជ្យមួយធ្វើឡើងក្នុងការប្រើប្រាស់សមត្ថកិច្ចដោយឡែករបស់ខ្លួនត្រង់ថា1អង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាជាតុលាការឯករាជ្យដាច់ពីតុលាការយោធា2 អង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាមិនមានសមត្ថកិច្ចសហការជាមួយឬអនុវត្តតាមកិច្ចការណាមួយរបស់តុលាការយោធាឡើយឯករាជ្យភាពរបស់អង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាគឺជាសាលាក្តីអន្តរជាតិពិសេសមួយតែ បង្កើតឡើងដោយសន្ធិសញ្ញាអន្តរជាតិ2បង្កើតបានជាផ្នែកមួយនៃយន្តការយុតិធម៌អន្តរជាតិ3មានយុទ្ធាធិការខុសប្លែកពីតុលាការជាតិកម្ពុជាដោយសារតុលាការនេះមានកម្រិតខាងសម្ភារៈពេលវេលាបញ្ជនត្រូវនាំមកជំនុំជម្រះ4មិនអាចបដិសេធ ទៅតុលាការដូចទីទៀតក្នុងប្រទេសកម្ពុជាឡើយមានរយៈពេលកំណត់មានរចនាសម្ព័ន្ធពិសេសដោយឡែកពីតុលាការជាតិការមានកិច្ចសហការរវាងតុលាការរវាងអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជានិងតុលាការយោធាសហប្រតិយាសន្និដ្ឋានថា ការដែលតុលាការយោធាសំអាងឬច្បាប់អង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាដើម្បីឃុំឃ្លួនលុតវាមិនមានពាក់ព័ន្ធទេពីព្រោះមានការបន្តកិច្ចគ្នាទាំងផ្នែកអង្គហេតុឬអង្គច្បាប់រវាងនីតិវិធីរបស់តុលាការយោធានិងនីតិវិធីរបស់អង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាជាពិសេស អង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាមិនបានស្នើឲ្យតុលាការយោធាឃុំខ្លួនទេតែយ៉ាងណាក៏ដោយរបស់សហប្រជាជាតិបានធ្វើការស៊ើបអង្កេតជាបឋមដល់ខ្លួនឯងហើយដូចត្រូវបាននាំខ្លួនតាមនៃការបង្គាប់ឲ្យនាំខ្លួនរបស់សហជាតិក្រុមស៊ើបអង្កេតដោយមិនបានផ្ទេរពីតុលាការយោធាទេហើយសំណុំរឿងទាំងមូល របស់តុលាការយោធាមិនបានដាក់បញ្ចូលសហជាក្រុមធ្វើបង្កេតឡើយថាប្រតិកម្មបានសន្និដ្ឋានថាអង្គបូរេជំនុំជម្រះគួរតែពិនិត្យលើរយៈពេលដែលដូចខិតខំស្វែងរកអស់លទ្ធភាពនៅការជួសជុលសំណងនៅតុលាការយោធាក៏ដូចជាការធ្វើការពិចារណាថាតើអង្គជំនុំជម្រះ វិសាមញ្ញក្នុងតុលាការកម្ពុជាគួរផ្តល់ឬមិនគួរផ្តល់ឬការជួសជុលសំណងនេះ3មូលដ្ឋានសំណងសម្រាប់ការជួសជុលសំណងសហប្រតិញ្ញាសន្និដ្ឋានថាសហជាក្រុមស៊ើបអង្កេតមានភាពត្រឹមត្រូវក្នុងការកំណត់ថាការបញ្ជាពេលឃុំខ្លួន មិនមានលក្ខណៈធ្ងន់ធ្ងរគ្រប់គ្រាន់ដើម្បី
ហើយការជួសជុលសំណងជាបន្តតាមមួយឡើយហើយការជួសជុលសំណងចុងក្រោយណាមួយមិនមែនជាបញ្ហាស្ថិតក្នុងដំណាក់ការស៊ើបអង្កេតទេមានការលើកឡើងថាការពឹងផ្អែកលើយុទ្ធសាស្ត្ររបស់សាលាក្រីក្រជាតិជាសេចក្តីតែនាំសំស្របជាងយុទ្ធសាស្ត្រខាងសិទ្ធិមនុស្សនោះគឺពេលដែលមានភស្តុតាងថាមាន ធ្វើទរណកម្មឬការធ្វើបាបមកគោទើបតុលាការកាត់ទោសបទឧក្រិដ្ឋកម្មរាជជាតិដល់ទៅសំណងអំពើសារណារបស់អ្នកមិនមែនជាភាគីនៃរឿងក្តីនៅថ្ងៃទី4ខែកញ្ញាឆ្នាំ2007តុលាការនេះបានអញ្ជើញអង្គការសាធារណជន សារណាជាលេខអក្សរពាក់ព័ន្ធនឹងបញ្ហាក្នុងករណីខាងលើដោយកំណត់រយៈពេល៣ខែតុលាឆ្នាំ2007តុលាការសូមថ្លែងអំណរគុណចំពោះអ្នកដែលបានដាក់សារណាមកតុលាការសារណាទាំងនេះនិយាយអំពីបញ្ហាកតិយុត្តិសំខាន់ៗហើយវាមិនមានបញ្ហាផ្សេងពីនេះចូលក្នុងប្របាយការណ៍ឡើយ ចក្រប្របាយការណ៍បញ្ជាក់ថាសាណាទាំងនេះរួមជាសេចក្តីសន្និដ្ឋានតបរបស់ម្ចាស់បណ្ដឹងទោះនឹងសេចក្តីសន្និដ្ឋានរបស់សហប្រជាជាតិនឹងត្រូវតុលាការយកមកពិចារណាអនុសាសន៍បន្ថែមសាណាសាធារណជនទាំងអស់របស់ទីទីរួមទាំងសាណារបស់អ្នកដែលមិនមែនជាភាគីក្នុងរឿងក្តី ត្រូវបានផ្សព្វផ្សាយតាមគេហទំព័ររបស់អង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាអង្គច្បាប់ដែលពាក់ព័ន្ធដូចប្រសិនមកគេរកឃើញពីរដ្ឋភាពនៃបណ្ដាមើលដែលបានចោទប្រកាន់ត្រូវប្រទានទោសតាមមាត្រា 35ឆ្នាំរហូតដល់មួយជីវិតការឃុំខ្លួនបន្តអាសន្នក្នុងសំណុំរឿងនេ្នត្រូវអនុវត្តក្រោមវិធានផ្ទៃក្នុងរបស់អង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាវិធានទី63ចំណុចទី3នៃវិធានខាងលើចែងមូលដ្ឋានដែលសហជាក្រុមស៊ើបអង្កេតអាចចេញ ការសម្រេចឃុំខ្លួនបន្តអាសន្ននិងកថាខណ្ឌ4ចែងអំពីសិទ្ធិជនត្រូវចោទអាចដាក់បណ្ដឹងឧទ្ធរណ៍ទៅអង្គបូរេជំនុំជម្រះវិធានទី63នៃវិធានផ្ទៃក្នុងទី3សហជាក្រុមស៊ើបអង្កេតអាចចេញនៃការឃុំខ្លួនបន្តអាសន្នជនត្រូវចោទដោយគោរពតាមលក្ខខណ្ឌដូចខាងក្រោមអូ មានមូលហេតុតែត្រូវរកឃើញនឹងជឿជាក់ថាជននោះធ្លាប់បានប្រព្រឹត្តបទល្មើសតាមមួយឬច្រើនដោយមានចែកក្នុងនៃការបញ្ជូនឬឲ្យស៊ើបសួរឬនៃការបញ្ជូនឬឲ្យស៊ើបសួរបន្ថែមខហចក្រមស៊ើបអង្កេតជុលឃើញថាការឃុំខ្លួនបន្តអាសន្នគឺជាវិធានការចាំបាច់ដើម្បី1រៀបរៀងកុំឲ្យជននោះគៀបសង្កត់លើសាសី ឬជនរងគ្រោះឬរៀបរៀងកុំឲ្យមានការត្រូវរើគ្នារវាងជនត្រូវចោទនិងអ្នកសំគាល់ចំពោះបទប្រព្រឹត្តដែលខិតក្រោមយុត្តាធិការអង្គជំនុំជម្រះវិសាមញ្ញ2ថែរក្សាភស្តុតាងនិងការពារមិនឲ្យមានការបំផ្លាញភស្តុតាង3ធានាវត្តមានរបស់ជនត្រូវចោទនិងស្វែងដំណើរការនីតិវិធីការការពារសុវត្ថិភាពជនត្រូវចោទរក្សាសន្តិភាពស្ថាបនា ចំណុចទី4ជនត្រូវចោទអាចប្រឹងឧទ្ធរណ៍ប្រឆាំងនឹងនៃការសម្រេចឃុំខ្លួនបន្តអាសន្នទៅអង្គបូរេជំនុំជម្រះក៏អង្គហេតុមានមូលហេតុត្រូវរកឃើញនិងជឿជាក់ច្បាស់ថាជននោះធ្លាប់បានប្រព្រឹត្តបទល្មើសមួយច្រើនដូចមានចែងក្នុងនៃការបញ្ជូនឬក៏ស៊ើបសួរឬនៃការបញ្ជូនឬក៏ស៊ើបសួរបន្ថែមថាប្រិយាបានចោទប្រកាន់ថាដូចបានសារភាពថាគាត់
ជាពីទស្សវត្ស
ហើយរូបថតរបស់គាត់ត្រូវបានបង្ហាញតាម
group from Walker side, none standing to talk, long protect Campuchia. Made the way carpet right by Lurk Lanta, Yapel, Lurk Runner, now means the right people, whom mean carp on Pong Namui, two eye, two mock, Lurks of the people of Walker Loy. We take the car jump back, the way the star, Lurks of Tamsom Satina, the way control car and arm that car.ការអនុវត្តនីតិវិធីរបស់អង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាអាចបង្កគ្រោះថ្នាក់ដល់សង្គមកម្ពុជាសហប្រជាជាតិបានធ្វើការវាយតម្លៃអំពីការភ័យខ្លាចរបស់សាក់សីដែលត្រូវដល់សាក់សីកម្មចំពោះមុខអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាដែលមិនអាចត្រូវបានបង្ហាញជាសាធារណៈមេធាវីការពារក្តីបានលើកឡើងថាយ៉ាងពេលដែលដូចរស់នៅមានសេរីភាពចន្លោះពីឆ្នាំ1979ដល់ឆ្នាំ1999ពុំមានការធ្វើឲ្យប៉ះពាល់ដល់សម្ដាប់ក្រុមសាធារណៈឡើយវិធានការចាប់បាច់ដើម្បីការពារជនត្រូវចោតក្នុងការដាក់គម្រាមលើសាក់សីឬជនរងគ្រោះឬការការពារការខុបខិតរវាងជនត្រូវចោតនិងអ្នកសំគណិតនៃបទឧក្រិដ្ឋស្ថិតក្រោមយន្តការធិការរបស់អង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាដូចបញ្ជាក់អះអាងថាគាត់ពុំស្គាល់ឈ្មោះសាក់សីទេហើយទោះបីប្រសិនបើគាត់បានដឹងក៏ដោយក៏គាត់គ្មានហេតុផលណាមួយទៅរំខានដល់សាក់សីឡើយថាប្រារិយញ្ញាដើម្បីគ្រប់គ្រងការចោតប្រកាន់របស់គាត់ធ្វើការជួងសំអាងលើអត្តបទមានចំណងជើងថាជនរងគ្រោះនិងជនល្មើសសក្តិកម្មយុទ្ធសាស្ត្រយុទ្ធមិត្តផ្លែក្រហមតែថាឆ្មាំគុកដែលធ្វើការជាមួយធ្វើការឲ្យដូចនៅមន្ទីរឃុំឃាំងស21បានបង្ហាញអំពីអារម្មណ៍ភ័យខ្លាចដែលមាននៅគ្រប់កន្លែងដែលខ្លួនជួបពេលពួកគេធ្វើការនៅស21របាយការណ៍ជាសាធារណៈដែលមានចំណងជើងថាការប្រមូលអាវុធនៅឆ្នាំ2005-2007បង្ហាញថាអាវុធចំនួន16,940ត្រូវបានប្រមូលពីក្នុងស្រុកចំនួន2ពីខែកញ្ញាឆ្នាំ2005ដល់ថ្ងៃទី31ខែសីហា2007និងរបាយការណ៍ផ្សេងទៀតដែលមានចំណងជើងថាតើមានអាវុធចំនួនប៉ុន្មាននៅកម្ពុជាតាមស្មានបើប្រហែលជាមានអាវុធចំនួន22,000ទៅ85,000កំពុងចរាចរខុសច្បាប់នៅកម្ពុជាក្នុងឆ្នាំ2005ភ្នំពេញថ្ងៃទី19ខែវិច្ឆិកាឆ្នាំ2007ជាក្រុមរវ៉ាន់ដោលីងជាក្រុមពុទ្ធិទីសូមអញ្ជើញជនត្រូវចោតឈរមុខបច្ចកសេះហើយក្បីបានជាលោកបណ្ដឹងអតរប្រជានំនៃការសម្រេចគុំគួរមន្តសន្នទៅថ្ងៃទី31ខែកក្កដាឆ្នាំ2007របស់សហជាតិក្រមសុំកិច្ចតើលោកមានអ្វីបន្ថែមលើសារណារបស់មេធាវីរបស់លោកដែរឬទេសូមនិយាយបានខ្លាំងបានការទីគ្រប់ខ្ញុំបណ្ដឹងពោគ្រប់ខ្ញុំបានជាប់ឃុំដោយគ្មានការជំនុំជម្រះចំនួន8ឆ្នាំ6ខែ10ថ្ងៃ1ខែហើយចំណែកបញ្ហាទឹកជាទឹកខាងប្រជាបំផិតសូមតុលាការអនុញ្ញាតឲ្យនៅអញ្ចឹងលោក
ទេសិតឲ្យខាងមេធាវីរបស់លោកនិយាយជួសបាទបាតាខ្ញុំសូមសួរសំណួរមួយទៀតនៅតុលាការយោធាតើលោកមានធ្លាប់បានប៉ណ្ដឹងបន្តប្រឆាំងនឹងនីតិការឃុំឃ្នួនម្ដងសោះដែរឬទេ សូមអញ្ជើញមេធាវីជន់ត្រូវចោតឡើងធ្វើសេចក្តីសន្និដ្ឋានមុននឹងយើងខ្ញុំធ្វើសេចក្តីសន្និដ្ឋានសូមអនុញ្ញាតពីតុលាការឲ្យជន់ត្រូវចោតបានទទួលចុះសិនសូមគោរពលោកប្រធានសូមគោរពអង្គបុរេជំនុំជម្រះ យោងតាមវិធានមកពីចុចពីចំណុចកខ្ញុំបាទកាសវុឌ្ឍជាមេធាវីជាតិសូមស្នើលោកប្រធាននិងអង្គបុរេទាំងមូលទទួលស្គាល់លោកហ្វ្រង់សវ៉ារូជាមេធាវីអន្តរជាតិជាសហមេធាវីការពារជួនជាប់ចោតឈ្មោះកាំងហ្កិកអៀវហៅដូចចាប់ពីពេលនេះតទៅ ថ្មីម្ដងទៀតខ្ញុំសូមគោរពលោកប្រធានអង្គបរិយាទាំងមូលថាខ្ញុំបាទកាសវុឌ្ឍជាមេធាវីការពារជួនត្រូវចោតឈ្មោះកាំងហ្កិកអៀវហៅដូចដែលជាប្រធានស.21គឺជាប្រធានគុកទួលស្លែងក្នុងរបបកម្ពុជាប្រជាធិបតេយ្យ មេធាវីការពារក្តីសូមអនុញ្ញាតជំរាបអង្គបូរេជំនុំជម្រះដូចតទៅឈ្មោះកាំងហ្កិកអៀវហៅដូចត្រូវបានចាប់ខ្លួននៅថ្ងៃទី10ខែឧសភាឆ្នាំ1999ហើយត្រូវជាប់ឃុំឃាំងនៅតុលាការយោធា រហូតដល់ថ្ងៃទី30ខែកក្កដាឆ្នាំ2007ទើបសហចក្រមស៊ើបអង្កេតនៃអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាចេញដីកាបង្គាប់ឲ្យនាំខ្លួនដូចមកទីនេះបើគិតពីថ្ងៃចាប់ខ្លួនខែ10 ថ្ងៃ10ខែ5ឆ្នាំ1999រហូតមកដល់ពេលនេះថ្ងៃ20ខែ11 2007មានរយៈពេល8ឆ្នាំ6ខែ10ថ្ងៃគឺនៅតុលាការយោធា8ឆ្នាំ2ខែ20ថ្ងៃ ហើយនៅអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជា 3ខែ20ថ្ងៃ ក្នុងរយៈពេលឃុំឃាំងនៅតុលាការយោធា 8ឆ្នាំ2ខែ20ថ្ងៃ បានចោទប្រកាន់កាំងហ្កិកអៀវ ជាបន្តបន្ទាប់ចំពោះទង្វើដែលជាអតីតប្រធានស.21 ក្នុងរបបកម្ពុជាប្រជាធិបតេយ្យទី 1 ពេលចាប់កាំងហ្កិកអៀវភ្លាមនៅថ្ងៃទី 10ខែ5 1999 បានចោទប្រកាន់ពីបទឧក្រិដ្ឋកម្ម ប្រឆាំងមនុស្សជាតិទី 2
នៅថ្ងៃទី31ខែ8កើតសិប្រាំបួននៅថ្ងៃទី31ខែ8កើតសិប្រាំបួនបានចោទប្រកាន់ពីបទឧក្រិដ្ឋកម្មប្រល័យពូជសាសន៍ទី3នៅថ្ងៃ22ខែ2ពីពាន់ពីរបានចោទប្រកាន់ពីបទឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិ ទី4នៅថ្ងៃទី28ខែ2ឆ្នាំ2002មក តុលាការយោធាចោទប្រកាន់និងឃុំខ្លួនដូចជាបន្តបន្ទាប់ដោយផ្អែកទៅលើច្បាប់ស្តីពីការបង្កើតអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាចុះថ្ងៃទី10ខែសីហាឆ្នាំ2001ជាក់ស្ដែង នៅថ្ងៃនៅលើកទី3ថ្ងៃ22ខែ2ពី2ចោតពីបទឧក្រិដ្ឡកម្មប្រឆាំងមនុស្សជាតិដោយផ្អែកលើមាត្រា539នៃច្បាប់ស្តីពីការបង្កើតអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជា ចុះថ្ងៃទី10ខែសីហាឆ្នាំ2001នៅលើកទី4ថ្ងៃទី28ខែ2 2005ចោទពីបទឧក្រិដ្ឋកម្មសង្គ្រាមនិងឧក្រិដ្ឋកម្មទៅលើអ្នកដែលទទួលបានការការពារជាអន្តរជាតិ ដោយផ្អែកលើមាត្រា6និងមាត្រា8នៃច្បាប់ស្តីពីការបង្កើតអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជានៅថ្ងៃទី31ខែកក្កដាឆ្នាំ2007សហចៅក្រមស៊ើបអង្កេតនៃអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាបានបើកការស៊ើបអង្កេត នឹងបានចោទប្រកាន់ពីបទឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិតាមបញ្ញត្តិមាត្រា5 29ថ្មីនិង39ថ្មីនៃច្បាប់ស្តីពីការបង្កើតអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាចុះថ្ងៃទី27ខែតុលាឆ្នាំ2004 ដោយសហចៅក្រមស៊ើបអង្កេតបានចេញដីកាចុះថ្ងៃទី31ខែកក្កដាឆ្នាំ2007សម្រេចឃុំខ្លួនកាំងហ្គិកអ៊ីវហៅដូចជាបណ្ដោះអាសន្នសម្រាប់រយៈពេលអតិបរមា1ឆ្នាំយើងខ្ញុំការសវុតនិងហ្វ្រង់សួរូ ជាសហមេធាវីឲ្យកាន់ដឹកជើងហៅដូចបានប្តឹងអត់តចំពោះដីកាសម្រាប់ឃុំខ្លួនជាបណ្ដោះអាសន្ននេះដើម្បីឲ្យអង្គបុរីជំនុំជម្រះពិនិត្យមើលតើការឃុំខ្លួនរយៈពេល8ឆ្នាំ6ខែ10ថ្ងៃ ខុសច្បាប់ឬត្រូវច្បាប់បើត្រូវច្បាប់តើច្បាប់អីមាត្រាប្រមាណបើមានយុទ្ធសាស្ត្រនៅតុលាការថ្នាក់ជាតិឬអន្តរជាតិ សូមអង្គបុរីជំនុំជម្រះមេត្តាបញ្ជាក់ឲ្យបានច្បាស់នៅក្នុងសេចក្តីសម្រេច
Mẹ thì vì ca biết cái đây xong nôm bò ở ông bò rê chung lung chung ra. Bạn đệ sát đầy ca xong rạch. Chốt ngay tí xam xong mùi khai cả cái đá cho năm kỳ quân vầm vầm. Rốt bỏ xa hạ chai cơm xưa cũng kết chào. Hơi xong hỏi đò lên căng gạch yêu hàng đôi. Ở miên dưới đây phiếp chia bọn toàn. Đói hai tha ca không luôn chia bọn đỏ rắn. Ở hồi dạp bê bông bây chân năm bông mùi khai đọc khai ní. Bán rùm lô bông biên chắc bắp ngây bà rì chia nà chắc Campuchia phóng. Nâng bất than ổn ra chiết dây bí sức mân phóng. Đói xa hạ chai cọm sơ bằng kết. Cũng bán kết vị kho vị bạ cả tệ giốt. Đại bọn đà mô kì ca rùm lộp cho bạp người lời. Chia châm nói tìm mùi. Khi nhóm xông cháy lại tóp châm quốc xa ra nà rô bỏ xa hạ vừa ra đi ở nhà. Đại thà ông chung nung chung ra quý xa mạnh khăn ông tự la cam Campuchia. Mình miên giúp ta thì ca. Đã ông quay thua sẽ cái đây xa mạng rạch. Ông phi nức cha nụ cô lục hiếp. Nấy ca không luôn phi muốn rô bỏ chuôn trời chào. Ông chung ngung chung ra vị xa mạnh khăn ông tô la ca Campuchia. Tướp tay nâng văn đồng nà ca cao vị thang ai tí mà phê bộ mùi, hai bộ mùi phi phôn phạm phi. Mê thiêu vi ca phía cái đây xôm bằng chạy chút ông bố rê thả. Ông chung ngung chung ngung chung ra vị xa mạnh khăn ông tổ la ca Campuchia. Cứ chia giúp ta thì ca thăm mây. Đại bóng cất lãng đòi dung từ tam tích vô rộng biến. Rô viên ông ca xa hạ vô chia chết. Nâng riêng rốt tha phí vào Campuchia phóng. Nâng chia tổ la ca Campuchia. Đại bóng cất lãng đòi dung từ tam chấp bắp Campuchia phóng. Với ba ông chung nung chung ra vị xa mạnh khăn ông tổ la ca Campuchia. Miên giúp ta thì ca bị xe. Miên ra chân na xong con ai gây riêng. Nâng miên bốc lực ông ca xa và chi chiết cả đói. Có lẽ khả nạ giúp ta thì ca rồi bỏ ông chùm nung chùm ra vị xa mạnh khăn ông tổ la ca Campuchia. Đại phái lưu cho bắp Campuchia. Tung miên cháy ông Pi ca rút hốt. Pi bọn tục đọc rái. Trong quốc bánh hà tiếng lai nơi ca khủng luôn lực hồn. Khăn ông giúp ta thì ca chết nụ lời. Hai tốt là ca vô thiê. Nâng ông chung ngung chung ra vị xa mạnh khăn ông tốt là ca Campuchia. Cứ chia tốt là ca để thất nơi ca ông giúp ta thì ca chết đôi khỉa. Tổ la ca tiếng quý, cứ chia tổ la ca Campuchia đôi khỉa. Tổ la ca tiếng quý, bỏ tệ vật vị thiên ní tệ vị thi Campuchia đôi khỉa.
Yes, I catch out for can no to like a yo here. Cal be kai kong phea chanam pi pon pi. Bop ai lo chabab sday pi ka bong ka ong chum nung chum ra vi sa manh knong to like a kam pu chi dai. ตุลาการโยธีก็โดยที่องค์จุมนุมจุมระวิสามัญក្នុងตุลาการกัมพูชาได้ហើយក៏ដូចតុលាការនៅប្រទេសកម្ពុជាត្រូវបានផ្ដល់សិទ្ធិអំណាចដូចគ្នាមានការទទួលខុសត្រូវដូចគ្នាក្រោមច្បាប់កម្ពុជា ពុំមែនឯករាជ្យដោយពុំគោរពច្បាប់នោះទេអ្វីដែលតុលាការយោធាចាត់ការកន្លងមកគឺធ្វើការតាមច្បាប់កម្ពុជាដោយអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាដែរ ដូច្នេះការគុំឃុំខ្លួននៅតុលាការយោធាកន្លងមកវាត្រូវតែជាបន្ទុកដោះស្រាយរបស់អង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាហើយក៏ពុំមានការវែកញែកត្រឹមត្រូវណាមួយដែលថាអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជា ពុំមានយុត្តាធិការត្រួតពិនិត្យលើការឃុំខ្លួនដូចនៅតុលាការយោធានោះទេទោះជាផ្នែកលើច្បាប់ឬករណីយុទ្ធសាស្ត្រណាក៏ដោយចំណុចទី3គឺអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជា បានទៅយកដូចពីតុលាការយោធាមកគឺជាការបញ្ជាក់ច្បាស់ថាអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាបានទទួលស្គាល់ថាដូចបានជាប់ឃុំឃាំងនៅតុលាការយោធារួចស្រេចទៅហើយដូច្នេះអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជា ត្រូវតែទទួលស្គាល់ការឃុំខ្លួនកន្លងមកបើយោងទៅតាមមាត្រា 503 នៃក្រមនីតិវិធីព្រហ្មទណ្ឌនៃព្រះរាជាណាចក្រកម្ពុជាក៏មានការគិតបញ្ចូលធេរវេលានៃការឃុំខ្លួនជាបន្តអាសន្ននេះដែរ ការទាត់ចោលការពិចារណាពីធរៈវេលានៃការឃុំខ្លួនកន្លងមកជាកំហុសផ្នែកច្បាប់ជាការបង្កើតឲ្យមានភាពអយុត្តិធម៌ការឃុំខ្លួននៅល្មើសនឹងច្បាប់វាជាការឃុំខ្លួនខុសច្បាប់ ដូច្នេះដើម្បីកុំឲ្យខុសច្បាប់អង្គបុរេជំនុំជម្រះត្រូវតែមានយុត្តាធិការក្នុងការពិនិត្យមើលអំពីភាពស្របច្បាប់នៃការឃុំខ្លួនបណ្ដោះអាសន្នរបស់ដូច តើសិទ្ធិរបស់ដូចមានការរំលោភបំពានឬទេក្នុងការឃុំខ្លួន 8 ឆ្នាំ 6 ខែ 10 ថ្ងៃនេះចំណុចមួយទៀតសហព្រះរាជអាជ្ញាបានលើកឡើងក្នុងសារណាថា
Ông chung nung chung ria vị xa mạnh trong tô la ca Campuchia. Mình đại ban đồng nào ca nghĩa. Đói miên ca prom viên kia chìa mùi. Rứa có mình ban ạc nó mặt dọc tam xa căm học hiếp. Rốt bỏ tô la ca vô thịa tốt tại sao? Mẹ thiêu vi ca phía cái đây xôm chung riếp ông bố đây chung lung chung ra mẹ ta bị ngất. Bà ông chung lung chung ra vị xa mạnh khăn ông tô la ca Campuchia. Mình dốc tam xa căm mà phiếp rốt bỏ tô la ca vô thịa tốt tại sao? Số tha hát à quay co miên thốt trầm long ai cả xa khá vì tổ la ca vô thịa một túc nông xâm nông lương nơi ông chung nông chung ra vị xa mạnh khá nông tổ la ca Campuchia. Và ní chung xông lược lái ông bị ai cả xa đã chung vô bán vì tham miên túc vì đã vô vị tổ la ca thốt vị tổ la ca vô thịa một túc nơi khá nông xâm nông lương nơi ông chung nông chung ra vị xa mạnh. Hỡi bà ông bà sân chia bà rì ở nhà vua tha. Mình đại ban vua tam sạc căm ở phía giữa mùi tòa lá ca vô thiê tế. Xôm công dốc xâm nông rương tòa lá ca vô thiê khá. Một đặc nơi khăn ông ăn chung lung chung ra. Vị xa mạnh khăn ông tòa lá ca căm bồi chì. Sạ hạ bà rì ở nhà. Thả ca nơi tòa lá ca vô thiê mít mình bắt đăng ở tàu. Mê thiêu vi ca biệt đây xôm bằng chạy chung thả. Ca nơi tôi là ca vô thiết. Ca cháu bà căn. Cứ cháu tam mê tra pram nâng mê tra xam xa bấy. Nơi cho bắp xa đây bị ca bằng cất. Ông chung ngôn chung mê đạo vị xa mạnh thông tôi là ca Campuchia. Hãy bê nụ. Ông chung nung chung ra vị xa mạnh khăn ông tô la ca Campuchia. Mình tuôn bằng cao tê. Chẳng mê thiêu vi trời ruông trăm ca bằng cao. Ông chung nung chung ra vị xa mạnh khăn ông tô la ca Campuchia sân. Bà ơn ni dê ai xuống sản áp. Tô la ca vô thịa cháu bà căn cứ dục. Chấp bắp cắt tốt khám ai cơ hôm một cháu. Hai xa la cắt cái đây khám ai cơ hôm mình tuôn cắt hôn. Aoi mê thiêu vi phát đăng ô tô tư cả lại nè. Rùa xa la ô tô. Sọc thằng anh đi mình miên xa mắt tạc cách. Bị cha ra ná bị ông ở phía ở đường cắt tốt khám ai cơ hôm đi. Đâu chứ này, mê thiêu vi trâu ruông trăm xa la chung bây giờ cái đây, rương khám ai cơ hôm cao dân. Ây lâu cao thời, một phần đăng hơi. Chân ông chung lung chung bây giờ vị xa mạnh khăn ông tô la ca Campuchia, trâu tại đó xa rai quá nhà hà đi. Mùi chùm nói tiết, nông xa ra nà rô bò xa hạ bệ nhà bàn lớp lãng thả. Cá khung khuôn đòi ổn bàn lại bê dù. Xâm ạc tố. Lúc mê thủy kà bì. Khiêm xâm xua xâm nô mối tẹt tông tà nâng xa ra nà. Mình ai đạp biệt bệnh đăng bán tư tư là ca dô thiên nó. Đời xa thà. Mình miên dụt thà thì ca. Nói khăn ông tư là ca dô thiên đâm bây đọc xa rai nữ. Nói ca chọc bật căn được tẹt tông tư nâng. Đại cầm nọt nói khăn ông chú bạp sẽ đầy bì.
ទីមួយគឺការចោទប្រកាន់នោះ ទីមួយរំលោភធ្ងន់ធ្ងរលើរូបរាងកាយគឺនៅក្នុងគុកនោះគេវាយគេដំគេច្រំគេធាក់គេទាត់គេធ្វើទារុណកម្មគាត់ នោះជាការរំលោភធ្ងន់ធ្ងរមួយលើរូបរាងកាយរបស់គាត់ សំទោសខ្ញុំគិតថាមានបញ្ហាការបកប្រែលោកនិយាយថាមិនបានធ្វើពាក្យបណ្ដឹងទេពីមុននោះខ្ញុំគិតថាវាមានបញ្ហាក្នុងការបកប្រែមើលទៅសំណួរ ដោយសារខ្វះនៅសមត្ថកិច្ចដោយសារតុលាការនោះមិនមានសមត្ថកិច្ចនៅថាការចោទប្រកាន់ប្រឆាំងនឹងជនជាប់ចោទនេះគឺវាតកតងទៅនឹងច្បាប់ស្ដីពីការបង្កើតអង្គជំនុំជម្រះវាសមអញតុលាការកម្ពុជាដោយសារតុលាការនោះមិនទាន់កើតហើយមិនទាន់បានថាតើលោកមិនអាចធ្វើបណ្ដឹងប្រឆាំងនឹងអង្គហេតុនៃការចោទប្រកាន់នឹងថាត្រឹមត្រូវឬមិនត្រូវ ដែលមិនបានលើកឡើងនៅតុលាការយុធាពីដំបូងនោះ បាទតើមិនមានការបើកឲ្យឧត្តរទេឬយ៉ាងដូចម្ដេចពេលនោះ ហើយតុលាការលើកខ្ញុំមិនបានចាំថ្ងៃខែបានចេញដីកាមួយឲ្យដូចនៅក្រៅឃុំហើយសង្គមនឹងចេញដីកានឹងក៏គេចេញដីកាមួយទៀតមកចោតគាត់ល្មើសផ្សេងឃុំខ្លួនដូចទៅវិញហើយខ្ញុំបានខ្ញុំថានឹងធ្វើពាក្យប្តឹងអូតូក៏ប៉ុន្តែខ្ញុំមិនដឹងប្តឹងទីណាពួកគេចោតពីច្បាប់នៃការបង្កើតអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជា បើប៉ុន្តែទៅសាលាអូតូសាលាអូតូក៏មិនមានសមត្ថកិច្ចនឹងជំនុំជម្រះរឿងនេះដែរខ្ញុំយល់តែអញ្ចឹងអញ្ចឹងហើយខ្ញុំរួមចាំពេលដែលវារួមចាំការបង្កើតអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាសិនឥឡូវអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាកើតហើយអញ្ចឹងបើកើតហើយខ្ញុំប៉ណ្ដឹងហើយ តើលោកបានចាត់ទុកថាការដាក់ពាក្យបណ្ដឹងឬការដាក់បណ្ដឹងអត់តតាមមាត្រា39នៃរដ្ឋធម្មនុញ្ញគឺជាច្រកមួយដើម្បីបង្កើតជាដំណើរការរឿងក្តីឬទេ តើលោកបានចាត់ទុកថាការដាក់ពាក្យបណ្ដឹងឬក៏ការបដិសេធ
tam metra sam sapramun nei rot tha tha tham manui. Nhom mình bắt để sai metra sam sapramun nei rot tha tham manui đi. Có con tai nhom bắt đăng mê thì vi bắt đăng tre bắt đăng ở trong samatakai cứ xa la ở tố nông ông chum nông chum ra vịt sam anh bố chấp nâng cao thời. សុំបន្តធ្វើសេចក្តីសន្និដ្ឋានរំលោភទី1គឺរំលោភលើរឿងកាយអានឹងគេចាត់ទុកថាជារំលោភធ្ងន់ធ្ងររំលោភធ្ងន់ធ្ងរទី2គឺរំលោភធ្ងន់ធ្ងរលើផ្លូវច្បាប់ការឃុំឃ្លួនអូសបន្លាយរីពេលយូរលើសច្បាប់កំណត់ក៏ត្រូវចាត់ទុកថាជាការរំលោភធ្ងន់ធ្ងរដែរ មិនចាំបាច់ដល់គេវាយគេធាក់គេទាត់គាត់ទេមិនចាំបាច់ដល់វាយធាក់ទាត់ទើបចាត់ទុកថាជាការរំលោភធ្ងន់ធ្ងរនោះទេដូច្នេះការឃុំអូសបន្លាយរយៈពេល 8 ឆ្នាំ 6 ខែ 10 ថ្ងៃ គឺជាការរំលោភយ៉ាងធ្ងន់ធ្ងរបំផុត ព្រោះច្បាប់កំណត់ឲ្យឃុំបានយ៉ាងយូរត្រឹម3ឆ្នាំគត់ចំណុចមួយទៀតសហចៅក្រមសើបអង្កេតក៏ដូចជាលោកខាងសហព្រះបញ្ញាដែរបានលើកឡើងតាមមាត្រា 63.3 ថាការឃុំខ្លួនបណ្ដោះអាសន្ន គឺជាវិធានការចាំបាច់ដើម្បីរៀបរៀងកុំឲ្យជួនដែលត្រូវចោទទៅគៀបសង្កត់សាក់សីឬជួនរងគ្រោះមេធាវីការពារជួនជាប់ចោទសូមបញ្ជាក់ជូនអង្គសវនាការថា សាក់សៃសំខាន់នឹងភាកច្រើនត្រូវបានសួរចម្លើយអស់ហើយអញ្ចឹងគាត់ទៅគៀបសង្កត់លើសាក់សៃធ្វើអីទៀតបើគេសួរចម្លើយហើយទី 2 សាក់សៃនៅឆ្ងាយឆ្ងាយពីគ្នា ហើយដូចមិនស្គាល់លំនៅឋានរបស់សាក់សីនោះទៀតហើយគ្រួសារដូចនឹងខ្លួនដូចជាគ្រួសារមួយក្រីក្រគ្រួសាររោគតលុយជីះឡាននេះមកសវនាការនឹងមិនបានផង ដូច្នេះគាត់គ្មានលទ្ធភាពអីទៅគៀបសង្កត់សាក់សីនោះទេចំណុចទី 2 គាត់ថាការឃុំខ្លួនបណ្ដោះអាសន្នគឺជាវិធានការចាំបាច់ដើម្បីថែរក្សាភស្តុតាងឬការពារមិនឲ្យបំផ្លាញភស្តុតាង មានន័យថាបើលេចដូចឲ្យនៅក្រៅឃុំគឺភ័យខ្លាចគាត់ទៅបំផ្លាញគាត់តាងខ្ញុំបាទសូមជម្រាបជូនថានៅស21បច្ចុប្បន្ននេះមានគេយាមត្រឹមត្រូវចូលទៅបំផ្លាញមិនកើតទេ ព្រោះអ្នកសុំចូលទៅសិតតែមានគេដើរជូនទៅហើយចំណុចទី 2 ឯកសារផ្សេងៗ
ត្រូវមកចាំមិនទួលស្រាវជ្រាវឯកសារកម្ពុជាស៊ីឌីខេមប្រមូលទុកអស់ហើយគ្មាននៅសល់អីក្នុងទួលស្លែងឲ្យគាត់ទៅបំលែងទេហើយឯកសារទាំងនោះ នៅអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាក៏មានរក្សាទុកដែរដូច្នេះដូចមានប្រយោជន៍អីនឹងទៅបំផ្លាញខុសតាំងបើនៅនេះមានដែរចំណុចទី3ថាការឃុំខ្លួនបណ្ដោះអាសន្នគឺជាវិធានការចាំបាច់ដើម្បីធានា អំពីវត្តមានរបស់ដូចនៅក្នុងដំណើរការនីតិវិធីមានន័យថាដោះលែងឲ្យដូចនៅក្រៅឃុំភ័យខ្លាចដូចរត់បាត់ឬក៏តុលាការក៏ហៅមិនមក ខ្ញុំសូម ជំរាបអង្គបូរេថាដូចមិនរត់គេចខ្លួនទៅណាទេខ្ញុំសូមអនុញ្ញាតជំរាបថាមិនមែនគាត់ដូចទេមេខ្មែរក៏ហោមទាំងអស់ធំធំមិនមែនមិនដឹងថាគេចាប់ខ្លួនគាត់ទេគាត់ដឹងទាំងអស់ក៏ប៉ុន្តែគេអត់រត់គេចខ្លួនទេខ្មែរក៏ហោមអត់រត់ទេកុំភ័យខ្លាចរត់ ទី 1 ដូចគ្មានលិខិតឆ្លងដែនរត់ទៅប្រទេសណាក៏អត់បានទេព្រោះគ្មានលិខិតឆ្លងដែនផងគាត់ទៅធ្វើឯណាបានបើគាត់មានទោសអញ្ចឹងចំណុចទី 2គាត់ក៏ក្របងប្អូនគាត់ក៏ក្រមិនអាចជួយគាត់ឲ្យរត់គេចទៅរស់នៅកន្លែងណាបានទេ ហើយសំខាន់ចំណុចទី 3 ដូចបានសន្យាជាមួយតុលាការចៅក្រមស៊ើបអង្កេតថានឹងវិលត្រឡប់គឺថាគាត់សហការជានិច្ចជាមួយតុលាការក្នុងបញ្ហារោគជុតិធម៌ក្នុងស 21 ទី 4 ខ្ញុំជឿថាបើតុលាការកោះគាត់ហៅមិនមកតុលាការដឹងលំនៅឋានរបស់គាត់ហើយអាចឲ្យរដ្ឋអំណាចសមត្ថកិច្ចគេចាប់បញ្ជូនមកវិញប្រហែលដែរដូច្នេះមិនបាច់យកលេសនេះថាមិនឲ្យដូច្នេះមិនអាចយកលេសនេះដើម្បីឃុំខ្លួនដូចបន្តទៅទីបានទេព្រោះគាត់ច្បាស់ជាមិនគេចខ្លួនទេ ចំណុចទី 4ការឃុំខ្លួនបណ្ដោះអាសន្នគឺជាវិធានការចាំបាច់ដើម្បីការពារសន្តិសុខឲ្យជន់ដែលត្រូវចោទខ្ញុំជំរាបថាមិនបាច់ការពារសន្តិសុខឲ្យគាត់ទេព្រោះពី 79 ដល់ 80 ឆ្នាំ ពី79ដល់90មកភ័យឆ្នាំមករយៈពេល20ឆ្នាំគ្មានអ្នកណាការពារឲ្យគាត់ទេគាត់នៅតែខ្លួនគាត់ណាអត់មានអ្នកការពារទេហើយគាត់20ឆ្នាំហ្នឹងគាត់មិនដែលមានគ្រោះថ្នាក់អីហើយគាត់ក៏មិនដែលទទួលការវាយប្រហារណាមួយដែលប៉ះពាល់ដល់សន្តិសុខផ្ទាល់ខ្លួនគាត់ដែរ លោកបាននិយាយថា
Lúc bạn dây thà đôi bạn rủ nâu đó khiến cả cầm riêng cầm hai anh tăng vị cho năm vì mà bọn bộ đó cho năm cao phụng buôn bạn nâng cần rủ nâu khăn ông chung một dây đẹp thà nẹp dây tiết mình có thà gọt chê nạn na hay thật ta gọt chê thua vầy bì môn nô ta nâng chỉ ai chỉ cả bằng dù thế thà mùa hè đã thà cọt mình bàn rong ca cũng như mùa hè thì muốn nó cá bị cọt lại liêm cọt cá lại liêm mà dắt về phải chi nơi sốc tầm nát nó bỏ cọt cứ nơi stone cá lại liêm nó cọt chục kêu chân cái mưa máu quạt thà nâng mẹ tới thà thở đặt một kiều anh nâng bàn ruột của quạt chui trơn đấy đo tập bê quạt cho riêng à phục quạt đặt một căng gạch yêu sai càng đặt căng gạch yêu ruột rồi mau tiếp mau chung một bạn để quạt cái áo treo chung một đôi chân chung một đôi chúng ta cái lái ná có cái quạt quạt đấy quạt miên đâu đi có con tay đó đặt một phấn nọ nơi chín năm mà con bồng buôn đôi bảy sập mũi bê đại son sen vô quạt nó ao từ phần hiên nơi sập chân nọ chân tới kia son sen này ao đôi chúa quạt ao đôi chúa tam son sen này đặt một phấn đôi chín này nơi sầm lốt nơi khay bắt đầm bóng nơi kia miền chơi nơi ở đây khang ôi ở ngoài chơi nô na có score chúa một đôi này còn ăn miên lẹ đi còn ăn miên đâu đây bằng chim sông ăn nhạt chim điệp tập năng អរគុណហើយខ្ញុំសូមអនុញ្ញាតជម្រាបជាចំណុចទី2អំពីសន្តិសុខតក្នុងរបស់គាត់ណាជួនដែលសង្ស័យដល់ទីទៀតនោះឬជួនដែលសង្ស័យដល់ទីទៀតឈ្មោះគេបានផ្សាយក្នុងទំព័រសារព័ត៌មានដែលគេវាអក្រិតធំជាងគាត់ទៅទៀតនោះផ្សាយក្នុងអត្ថបទសារព័ត៌មានអ្នកទួបីបច្ចុប្បន្នពួកគេនឹងវាយ៉ាងម៉េចយ៉ាងម៉ាគេមានសេរីភាពអីយ៉ាងម៉េចពួកគេទាំងនោះ មិនដែលមានការគម្រាមកំហែងពីសន្តិសុខតល់ខ្លួនដូចនេះដូច្នេះកាំងកិច្ចអ៊ីវមិនត្រូវបានឃុំឃាំងដោយបន្តដោយមូលហេតុនេះទេខ្ញុំសូមបើកវងកញ្ចក់កន្លែងនេះចំពោះគ្រួសារគាត់ចំពោះខ្លួនគាត់ដែលមាននិយាយ ថាគាត់ភ័យពីសវត្ថិភាពខ្លួនគាត់ដែរភ័យពីសវត្ថិភាពនេះមិនមែនភ័យខ្លាចបជាជនទៅប៉ះបោវាយគាត់មិនមែនភ័យខ្លាចរដ្ឋាភិបាលទេគឺគាត់ភ័យខ្លាចកម្លាំងតាមុខទេព្រោះតាមុខនឹងគាត់សម្លាប់គ្នាឯងដែរគាត់ភ័យខ្លាចកម្លាំងតាមុខទេអានឹងបើតាមខ្ញុំហ្នឹងហើយឥឡូវនេះតាមុខគាត់ស្លាប់បាត់កម្លាំងគាត់តិចទីអស់ហើយដូច្នេះចេញទៅក្រៅទៅគ្មានណាធ្វើអីគាត់ទេ ចំណុចទី5ដែលថាការឃុំខ្លួនបណ្ដោះអាសន្នគឺជាវិធានការចាំបាច់ដើម្បីរក្សាសន្តិភាពសាធារណៈក្នុងន័យថាបើដោះលែងដូចទៅអាចបង្កឲ្យមានការសម្ដែងនៃការមិនពេញចិត្ត អាចបង្កឲ្យមានអំពើហិង្សាប៉ះពាល់ដល់សន្តិភាពសាធារណៈមេធាវីការពារក្តីសូមបញ្ជាក់ជូនថាគ្មានភស្តុតាងណាមួយគ្មានព័ត៌មានណាមួយដើម្បីយកមកធ្វើជាមូលដ្ឋានក្នុងការវាយតម្លៃថាលែងទៅនេះអាចមានបង្កអំពើហិង្សានោះទេ រួមមកភ័យឆ្នាំកន្លងទៅដូចនៅក្រៅឃុំបាត់ប្រើឈ្មោះដូចដដែលគឺគ្មានអំពើណាមួយប៉ះពាល់ដល់សន្តិភាពសាធារណៈនោះទេដូច្នេះយកលេសនេះមកឃុំបន្តជាការមិនត្រឹមត្រូវ
hơi mà giang tiết để dạ bê xam sắp chân em cái rồi bị ông hẹt ní bàn cỡ lớn vì lên khai chìa mù hẹt xong hẹt xong phò kỳ thời chùm nách đi bi thống khi nhóm xong ảnh nhát chùm riếp tổ là cá ông bị cho bắt căm của chía sẽ đây bị ca không luôn bắt đỏ à xong để rơi dọc một ảnh đồ quát xong rắp ông chùm nông chùm ra quýt xa mạnh nông tổ là cá căm của chía bắp ách lừa rốt thật thông nâng nây bởi rễ chia nạch chạc Campuchia cho năm 1447 đại ban cháy bị cô ca cửa chỉ trả ơn miệt ra xám sắp phí chuôn cửa rụ miên sức ở rùa riêng miên chí vất miên sẽ rây phiếp nâng xanh sốc to khuôn មាត្រា38ការចោទប្រកាន់ការចាប់ខ្លួនការឃាត់ខ្លួនឬការឃុំខ្លួនជនណាមួយនឹងធ្វើទៅកើតលុះត្រាតែអនុវត្តត្រឹមត្រូវតាមបញ្ញត្តិច្បាប់តើការឃុំខ្លួនដូចបានធ្វើត្រឹមត្រូវតាមបញ្ញត្តិច្បាប់ហើយឬនៅចំណុចទី2បើពិនិត្យតាមវិធានផ្ទៃក្នុងសម្រាប់អង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាត្រង់មាត្រា 63.6 ចំពោះអង្គតកម្មបល័យពូជសាសន៍អង្គតកម្មសង្គ្រាមនិងអង្គតកម្មប្រឆាំងមនុស្សជាតិហេរៈវេលានៃការឃុំខ្លួនបណ្ដោះអាសន្នមិនលើសពី1ឆ្នាំបានទេប៉ុន្តែសហចៅក្រមស៊ើបអង្កេតអាចពន្យាពេលបណ្ដោះអាសន្នបន្ថែមម្ដងបាន1ឆ្នាំហើយមាត្រា 63.7 ថាទោះជាយ៉ាងណាក៏ដោយការពន្យាពេលមិនត្រូវឲ្យលើសពី2ដងបានឡើយតាមក្រមនីតិវិធីព្រហ្មទណ្ឌនៃព្រះរាជាណាចក្រកម្ពុជាចូលជាធរមានថ្ងៃទី20ខែ8 2007សូមជំរាបថាចៅក្រមស៊ើបអង្កេតពេលឃុំខ្លួនមិនអាចអនុវត្តមាត្រានេះបានទេដោយថាកាលនោះមាត្រានេះមិនចូលជាធរមានប៉ុន្តែអង្គបូរេគឺអាចអនុវត្តមាត្រានេះបានហើយគឺត្រង់មាត្រា210គឺចែងដូចគ្នានៅក្នុងអង្គបូរេ 63.6 ដែរគឺឃុំខ្លួនបាន1ឆ្នាំម្ដងអាចពន្យាពេល1ឆ្នាំម្ដង1ឆ្នាំម្ដងមិនឲ្យលើសពី2ដងទេគឺឲ្យនៅក្នុងឃុំបានតែ3ឆ្នាំគត់ដូច្នេះបទបញ្ញត្តិទាំងនេះជាការបញ្ជាក់ច្បាស់ថាការឃុំខ្លួនបណ្ដោះអាសន្នដែលមានរយៈពេល8ឆ្នាំ6ខែ10ថ្ងៃវាពិតជាបានរំលោភបំពានលើច្បាប់កម្ពុជាវាពិតជាខុសនឹងច្បាប់កម្ពុជាដែលច្បាប់ទាំងអស់បានកំណត់ឲ្យឃុំខ្លួនបណ្ដោះអាសន្នបានតែ3ឆ្នាំគត់
bảo không nít tay vị thi đôi chân này. Tam miệt ra một phê phi. Ngay chế bắp bụi một tuần, ngay nít tay vị thi bụi một tuần ổn ra cá. Trở đỏ lên chuôn trở cháu. Hồi miên sẽ rây phiếp chia bần tuần. Tôi chỉ bắt là mơ nụ nguồn ngô giang na cả đời. Chia ruộm Kaing Guek Eav hạc đôi trở bán khung luôn khóc cho bắp. Ở hồi dạ bê bầm bây chân năm bầm môi khai đọc ngay. Vì ạ cọc cực cực nát từ hai chấm bố con. Ông hét tê mùi, bót lơ mơ tê mùi, khung khuôn đôi chiếc răng đòn. Đôi chân này, dương bị bạc nâng thay anh thà. Ca bòm bia sứt ở đó bỏ quát. Miên tùm hùng thông phần nà nụ lời. Đói cơn tay sang khép thà. Cá khung khuôn chia bắn đỏ à xoắn ní. Bán rùm lốp bằng biên cho bắp nây bà rì chia nà chạc căm của chia phóng. Nâng bọt than on ra chia sẽ đây bị sức mà nụ phóng. Hãy ní mê thị vi ca phía cái đấy xông thua xâm nông phô bây đó ông bố rê chung nông chung rạc. Xâm nông phô tí muối xông ở đó lên đôi ở nơi cái đó không chịu bắn đó à xoắn đôi khuyên lẹ khăn. Bảo sân xâm nông phô tí muối ní. Ông bố rê mình dùa bồm tế. Khi nhóm xong hỏi ông bà rê bị nứt xâm nông bò tì bì. Xâm nông bò tì bì xong hỏi đò lên đôi hỏi nơi cái khung chia bàn đò xón. Đói cầm nốt à xay than đẹp trư quất từ rùa nữ. Xong mặt chia sẻ, à xây than đại quật trời từ ruộng nữ trong bàn. Còn tục hai trăm chút ông bà rê cử rồi tạm cầu. À xây than đại đức từ ruộng nữ nó cứ đức bàn chút ông bà rê. Nừng tìm tục chút ông bà rê hỏi. Đói khăn ông mùi sắp bà đá. Hỏi đức từ cho hạt thà lê kha mà đoan nữ. Xong ông ca nó có bá rưỡi có con người đi. À vốn hát đại nữ chất trẻ con. Đâm bay chia ca bằng chia thạc quát ớt ở ruột tư nà tì. Bà ở xâm nông bò tì muối nâng tì phi ông bò rê mình dùa bồm tế. Khi xong ở ông bò rê phi chà ra nà lơ xâm nông bò tì bay. Xâm nông bò tì bay xong ở đó lên đức ở nơi cái này không chia bằng đó à xoắn. Đói đắc cầm cà trút bị nứt tạm phơi tòa lạc à. Cà đạo trút bị nứt tạm phơi tòa lạc à, có chia cà lọ. Rùa thà ti mùi. Mình ai quát mình ai tự kiếp thằng con xa xây từ bằng khoanh khó tăng ấy thế. Bởi rí nhà nhà vui bà rõm bây à pram giang nên tương trời rồi liê. Và đặt chút bình nứt tăm lâu tòa là cả. Tí bì. Đạo chút bình nứt tăm lâu tòa là cả ní. Cứ chìa ca ăn nó quát krom phụ mà toàn thamay phò. Cô ông bà rê xa túc chìa cầm rù.
ព្រោះអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាជាតុលាការគំរូសម្រាប់តុលាការកម្ពុជាដូច្នេះសំណូមពរទី3ដែលចំណុចទី2គឺជាការអនុវត្តសាលក្រមជាគំរូមួយសម្រាប់តុលាការកម្ពុជា ហើយមុននឹងបញ្ចប់ខ្ញុំបាទសូមអនុញ្ញាតបន្តិចពីលោកប្រធាននិងអង្គរេដើម្បីឆ្លើយតបទៅនឹងសារណារបស់អ្នកមិនមែនភាគីក្នុងរឿងក្តីក្នុងសារណា6របស់ភាគីមិនមែនគូក្តីនេះគឺ3កន្លះតាមខ្ញុំពិនិត្យទៅ3កន្លះមកខាងខ្ញុំខាងមេធាវីគឺសូមឲ្យដោះលេខដូចឲ្យនៅក្រៅឃុំជាបណ្ដោះអាសន្នពីរកន្លះ ទៅខាងព្រះរាជអាជ្ញាសូមឲ្យឃុំបន្តអញ្ចឹងអ្នកដែលមកខាងមេធាវីសូមអនុញ្ញាតមិនបានលើកទេខ្ញុំបាទសូមលើកឆ្លើយតបទៅនឹងសារណាដែលឲ្យឃុំបន្តសារណារបស់លោកសាស្ត្រាចារ្យដេវីតសេហ្វជាជំនាញច្បាប់អន្តរជាតិសូមគ្រប់គ្រងសេចក្តីសម្រេចរបស់សហជាតិក្រមស៊ើបអង្កេតគឺគ្រប់គ្រងឲ្យឃុំខ្លួនដូចបន្ត ហើយអះអាងថាការឃុំខ្លួនបន្តនេះដោយលើកយកច្បាប់អាមេរិកមកធ្វើជាអំណាចអំណាងថាបើកាត់ក្តីនេះនៅអាមេរិកដូចត្រូវជាប់ឃុំខ្លួនបន្តមេធាវីការគៀក្តីសូមអនុញ្ញាតជំរាបជូនថានេះជាអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាគឺជាតុលាការកម្ពុជាជាតុលាការកូនកាត់ដែលប្រើប្រាស់នឹងអនុវត្តច្បាប់កម្ពុជា នឹងច្បាប់អន្តរជាតិដោយមិនយកច្បាប់អាមេរិកមកប្រើប្រាស់នៅទីនេះទេទី2សារណារបស់គណៈកម្មាធិការប្រពន្ធកម្មនៃអង្គការសមាគមការពារសិទ្ធិមនុស្សកម្ពុជាក៏សូមឲ្យឃុំខ្លួនដូចបន្តទៀតដែរ មេធាវីការពារក្តីសូមសម្ដែងនៅការសោកស្ដាយព្រោះគណៈកម្មការនេះអង្គការនេះជាសមាគមការពារសិទ្ធិមនុស្សគួរតែជួយការពារសិទ្ធិមនុស្សតែបែរជាជំរុញឲ្យឃុំខ្លួនមនុស្សតទៅទៀត ទោះបីឃើញការឃុំខ្លួននេះលើសពីច្បាប់កំណត់ក៏ដោយឯកាដែលយល់ឃើញថាដូចនេះគាត់ខូខើសម្លាប់មនុស្សរាប់ពាន់រាប់ម៉ឺននាក់នោះជារឿងអង្គសេចក្តីមិនទាន់ត្រូវយកមកនិយាយពេលនេះទេ បាទត្រូវទុកដល់អង្គសេចក្តីទើបយកមកនិយាយបានចំណែកសារណាមួយទៀតគឺសារណារបស់មជ្ឈមណ្ឌលអភិវឌ្ឍសង្គមគឺពាក់កណ្ដាលឲ្យឃុំខ្លួនដូចពាក់កណ្ដាលទៀតឲ្យដោះលែងមកខាងខ្ញុំក៏ប៉ុន្តែចំណុចសំខាន់នោះត្រង់យោបល់រួមរបស់គណៈកម្មការនេះដែលមជ្ឈមណ្ឌលអភិវឌ្ឍសង្គមត្រង់តែថា ការឃុំខ្លួនពីមុំមកពីមុតមកដោយតុលាការយោធាបានរំលោភលើសិទ្ធិរបស់គាត់ហើយអង្គជំនុំជំនះវិសាមញ្ញក្នុងតុលាការកម្ពុជាត្រូវតែទទួលស្គាល់បញ្ហានេះបាទខ្ញុំគឺសូមអមតិឲ្យសូមអរគុណលោកប្រធាននិងអង្គរេតមូលសូមអរគុណសាវនាការ បានឈានដល់ម៉ោង7:40នាទីដូច្នេះត្រូវសម្រាប់ទទួលទានបាយអញ្ចឹងប្រធានកងការពារនាំជនត្រូវចោទទៅកាន់បន្ទុកត្រួតចាំ សាវនាការនឹងបន្តនៅម៉ោង1:40នាទីអញ្ចឹងយើងសម្រាប់
buồn máu xâm ra tụt tiên bài trong sông phật ca xâm ra លោកប្រធានអ្នកស្រីលោកចៅក្រមនៃអង្គបូរេជំនុំជម្រះគឺជាកិត្តិយសសម្រាប់ខ្ញុំដែលបាននិយាយនៅថ្ងៃនេះចំពោះមុខអ្នកទាំងអស់គ្នាជាមួយនឹងសាវនាការដំបូងនៃអង្គបូរេជំនុំជម្រះនេះនៃអង្គបូរេជំនុំនៃអង្គជំនុំជម្រះវិសម្រាញ់នៅក្នុងតុលាការកម្ពុជាយើងទាំងអស់គ្នាបានដឹងហើយថាយើងស្ថិតនៅក្នុងសម័យកាលមួយសំខាន់សម្រាប់យុត្តិធម៌សម្រាប់ប្រទេសកម្ពុជានឹងសម្រាប់ច្បាប់អន្តរជាតិយើងស្ថិតនៅទីនេះទាំងអស់គ្នាដើម្បីចូលរួមបង្កើតនៅស្នាដៃយុត្តិធម៌មួយម្នាក់ម្នាក់មានតួនាទីរៀងៗខ្លួនការិយាល័យសហប្រិយអញ្ញាមានតួនាទីក្នុងការចោតប្រកាន់មនុស្សម្នាក់គឺលោកកាំងកិច្ចអ៊ីវដែលត្រូវបានចោតប្រកាន់ពីអង្គហេតុដែលមានលក្ខណៈធ្ងន់ធ្ងរស្របទៅតាមវិធាន21កនៃបទបញ្ជាផ្ទៃក្នុងគឺត្រូវបានសន្និដ្ឋានសន្និមត់ជំនុនថាគ្មានទោសជនចង់ត្រូវចោតត្រូវបានការពារដោយមេធាវីរបស់ខ្លួនដោយតាំងចិត្តយ៉ាងមុតមាំថាយើងនឹងធ្វើការការពារបាទនៅក្នុងការដែលគោរពច្បាប់ដោយការគោរពទៅដល់ជនរងគ្រោះនិងការគោរពដល់អង្គជំនុំជម្រះវិសាមញ្ញនៅក្នុងតុលាការកម្ពុជាគឺជាកិត្តិយសណាស់គឺជាកិត្តិយសដែលយើងបានពាក់អាវមេធាវីនៅថ្ងៃនេះ
cứ đòi xa tại ca group đôi tập nhóm ban chung riệp chun lục lục sợi chào crom này on vị chung nôm chung rẻ on bờ rẻ chung nôm chung rẻ rót rập bò lục lục sợi ban chưa lục lục sợi không nong chung nom nẹt đại phù cai đầm bay phát đo này chút thoa bản tốp bình miên ca rùm lốp bằng biên chàng thông thông này chấp bạp Campuchia nâng chấp bạp ổn trạng chiết mạng nụ thô đại bàm bạp bật nâng khôn nông cầm lông bêl này rà bọp Campuchia bạp chia thập bạp tay bì chân nàm bòm rơi chất sập rạm đò chân nàm bòm rơi chất sập bùm bùn Lúc lúc xoay tờ tùa khó trâu nơi bê sạc cam đo vì xe phí xa Ní cứ phát đo nơi dư tờ thua Cứ bỏ xoay nâng xâm rạch nơi lư chấp bạp Phát đo nơi dư tờ thua Bỏ xoay chấp bạp Cứ chìa vây đại dương xin nà xóm nơi khôn nông ở cả nơi xa vô nà ca ní cứ chia cam một thốt này bằng đăng ủ tơ rồi bỏ dưỡng. Lúc lúc xoay trâu tại xâm rạch bánh hà phâu chấp bạp đài bánh hà sất đài chiếp này môi này sất chiếm mục lột hàn này mânu. Cứ sất đài tật tù lập bàn nơ ca chùm nông chùm rẻ nơ khăn nông bê vô lia xóm xóa rước cả trâu bàn đọc lên ở miền xa rầy phiếp. Đối bàn chai nơi khôn nông miệt ra bầm bốn trọc bấy nơi cả tệ ca xa nhà xa đây bị sất bồ rốt nâng nơi dô bái cứ cố ca đẹp bàn chai nơi khôn nông cổ miệt tệ vật thi bầm bà toàn Campuchia nơi khôn nông miệt ra bì rồi bấy đẹp bàn chai anh tha chia cố ca chân trâu cháu cứ miên rùm miên sợi phiếp lực lên tại cả này bị xếp trâu bàn đã không khôn khôn chia bằng đó hòa sọn. Bần tố bí ca bình chul đó là ổ rộp bó xa hạ ca rây khá nhóm ca xa vút tệ tương nâng đâm nọ sợi này chấp bạp Campuchia chấp bạp chiếc Campuchia cứ nhóm xóm vì phiết nơi đầm nọ sài để phát đo lăng đau chấp bạp ổn rạ chiệt. Và bởi sân chưa lúc lúc sài ăn nhạt nhóm xóm phát đo nơi ca bầm phlư trong buồn xa vần ca nơi thường ngày ní đại bán bà ca đại mình xóm xóm nơi khăn nông chia xa thiên nạ chân ta mà dạ ca bằng hành khuôn chia lực đầm bông rồi bỏ đôi nơi trong buồn mục cháu khổm nhóm xóm bình chạy phong đại thả nị tê vị thi nơi khôn nông ông chùm nông chùm ra vị xâm mánh cứ miên ất tì bôl bì chạp bạp Campuchia hỡi chạp bạp Campuchia có miên ất tì bôl mơ bì bạp bôn chạp bạp Roma Alamon rứ có kê hào thả civil law dương mình ăn đồ vật nơi tin này nơi nịt tệ vị thi nơi propon common law đại bạc đại viên atipul lư tolaka antra chiet chichran dương nâng pra nịt tệ vị thi nơi khôn tolaka này cứ đòi pra crom nịt tệ vị thi promoton Campuchia đại ban cho chitoramien cha pit ngay ti mập hay khai sai ha pipom prompel nâng bọt vị thiên tây khăn nông này ong chùm nông chùm rẻ vị xâm mạnh. Nị tế vị thi ní ban chai anh thả ca sớp ăn kết này rương cả đấy cứ đặc nôm đòi xả hạ đòi chào crom sớp ăn kết bí rục hơi trâu rẻ xa ca sống ngặt. Đôi chân này ngày ni
mình ai nị dây tha sa văn nà ca ní mình tệ tôn nâng ong xích đáy nây rừng khá đáy đại trợ ban sơ bằng kết tăng bít ngay tì mà phay muối khai cả cả đá đau xa hạ chào khóm sơ bằng kết. Để chân này mình miễn xích đáy thay lãnh ca nà mùi rộp bọt đuôi đại thư lãng chấm bố xa hạ chào khóm sơ bằng kết tụ bây chìa ca đọ srong cả đói. Mình ai trở bàn liệt trở đáng chia xa thịa nạc nực nông đầm nạc ca nị tì. Bà khi nhóm xóm rùm lực ông Pi Mịt Tra hà sập rùm môi chọc môi nây bọt nây bọt bình chìa tây khăn nông. Khăn nông cô bùm nông đầm bay ca Pi nực sứt nâng phòl bà dọc nây cú phía ký. Ca sớp ông kết cư trở rạ xa ca xâm ngặt. Nẹ បុគ្គលទាំងអស់ដែលចូលរួមនៅក្នុងដំណើរការនេះត្រូវរក្សានៅការសម្ងាត់គឺវាមានភាពច្បាស់លាស់ណាស់សម្រាប់ម្នាក់ម្នាក់ថានីតិវិធីនេះគឺត្រូវតែរក្សាការសម្ងាត់គឺដើម្បីគោលបំណងតែមួយគត់ដើម្បីធានាថាការស៊ើបអង្កេតនៃរឿងក្តីនេះមានភាពត្រឹមត្រូវនៅក្នុងគោលដៅគោរពសិទ្ធិនៃជនដែលត្រូវ ចោតហើយក៏ដូចគ្នាចំពោះជនរងគ្រោះប៉ុន្តែនៅពេលដែលឱកាសមកដល់នីតិវិធីនឹងនេះនឹងคลายទៅជាកម្មវត្ថុនៃសាវនកម្មមួយជាសាធារណៈដែលផ្អែកទៅលើធៀបនៃការដាក់បន្ទុកនិងការដោះបន្ទុកដែលប្រមូលដោយសហជាក្រុមស៊ើបអង្កេត ក្រុមខ្ញុំដូចខ្ញុំបានជម្រាបជាច្រើនរួចមកហើយថាបន្ទាប់ពីសោតនីកម្មដែលរងគ្រោះដោយប្រទេសកម្ពុជាគឺមានជាពេលវេលានេះគឺជាពេលវេលាសម្រាប់អ្នកកាសែតគឺជាពេលវេលាសម្រាប់អ្នកប្រវត្តិវិទ្យាវត្តពីទូដើម្បីដឹងឮនិងជាពេលវេលា ដាក់សម្រាប់អង្គការមិនមែនរដ្ឋាភិបាលដើម្បីរៀបចំកសាងប្រទេសហើយថ្ងៃនេះគឺជាពេលវេលាសម្រាប់តុលាការគឺជាពេលវេលាមួយខុសគ្នាជាមួយនឹងនីតិវិធីខុសគ្នាគោលការណ៍ជាគ្រឹះគឺគោលការណ៍តទល់មុខគ្នាបន្ទាប់ពី ការស៊ើបអង្កេតដាក់បន្ទុកនិងដោះបន្ទុកមានបញ្ហាជាច្រើនដែលត្រូវបាននិយាយសរសេរនិងថតជាភាពយន្តដែលបានថតនៅក្នុងកំឡុងពេលនៃរបបខ្មែរក្រហមហើយជាពិសេសគឺតាមរយៈនៃចម្លើយកសិនសាក់សីនៃជនរងគ្រោះប៉ុន្តែ ភាពយន្តដែលល្អនៃកសិនសាក់សីមិនអាចធ្វើបានឬក៏ការសម្ភាសដែលមានភាពសពិចសពិលដែលត្រូវបានបោះពុំដូច្នេះវានឹងមិនបង្កើតដូច្នេះវាមិនផ្ដល់នឹងការទទួលខុសត្រូវណាមួយទេថ្ងៃនេះគឺជាយុទ្ធធរដែល ដែលជាអ្នកនៅក្នុងការបង្កើតនៅស្នាដៃតាមរយៈការស្ដាប់សម្ដីម្នាក់ម្នាក់គឺជនរងគ្រោះនិងអ្នកដែលត្រូវចោទប្រកាន់ជនដែលត្រូវចោទប្រកាន់ដោយមានការរៀបចំឲ្យមានការជជែកដណ្ដោលតាមការចាំបាច់តាមរយៈការរៀបចំឲ្យមានការស៊ើបអង្កេតតាមដោយសម្ងាត់ បន្ទាប់មកនឹងមានសាវនាការជាសាធារណៈដែលមានអង្គហេតុហើយនឹងការទទួលខុសត្រូវទី1អង្គហេតុទី2ការទទួលខុសត្រូវចាប់តាំងពីថ្ងៃទី31ខែកក្កដាដូចបានបង្ហាញខ្លួនជាច្រើនដងចំពោះមុខសហចៅក្រមស៊ើបអង្កេតដែលបន្តការស៊ើបអង្កេតរបស់ខ្លួន គឺដូចបាន បង្ហាញខ្លួន
ៅចំពោះចៅក្រមទាំងអស់នេះមុននឹងសាវនាការនេះទៅតាមនីតិវិធីស្របទៅតាមវិធាននៃអង្គជំនុំជម្រះវិសាមញ្ញរឿងក្តីដែលនាំឲ្យយើងជួបគ្នានៅថ្ងៃនេះគឺតកតងតែរឿងមួយគត់គឺបណ្ដឹងឧតោប្រឆាំងនឹងដីការបស់សាកចៅក្រមស៊ើបអង្កេតថ្ងៃចុះថ្ងៃទី31ខែកក្កដា2007ដែលបានសម្រេចឃុំខ្លួនបណ្ដោះអាសន្នដូចគុំដោយលោកកាសវុតបានបញ្យលលោកអ្នកបានយ៉ាងក្បោះក្បាយហើយគឺមេតវីគិតថាស្ដីការនេះគឺមិនស្របនឹងច្បាប់ជាតិកម្ពុជាហើយក៏មិនស្របនឹងច្បាប់អន្តរជាតិដែលបានពោលអះអាងឡើងវិញនៅការឃុំខ្លួនបណ្ដោះអាសន្ននៅរយៈពេលលើសពី8ឆ្នាំហើយបន្តឃុំខ្លួននៅឆ្នាំទី9ទៀតហើយនៅក្នុងគោលបំណងដើម្បីគោរពនៅអ្វីដែលសហចៅក្រមសេបអង្កេតលើកឡើងគឺมันអាចទទួលយកបាននៅដីកាបែបនេះទេមុននឹងសិក្សាអំពីដីកានេះដោយផ្អែកទៅលើគោលការណ៍ដែលចែងនៅក្នុងច្បាប់អន្តរជាតិខ្ញុំសូមលើកឡើងនៅចំណុចមួយចំនួនសម្រាប់នៃការពិភាក្សាយើងសប្តាហ៍ពេលបច្ចុប្បន្នថ្ងៃនេះផ្ទុយពីអ្វីដែលសហព្រះអញ្ញាបានសម្រេចគឺអង្គជំនុំជម្រះអង្គបរិយជំនុំជម្រះគឺមានយុត្តាធិការពេញលេញលោកស្រីមិនជាប់ចំណងដោយវិធាននៃតុលាការព្រហ្មទណ្ឌអន្តរជាតិដែលបានចែងថាតុលាការសាលាឧទ្ធរមានសមត្ថកិច្ចត្រឹមតែពិនិត្យមើលប្រសិនបើតុលាចៅក្រមតុលាការជាន់ទាបបានសម្រេចនៅការប្រព្រឹត្តការភ័ន្តច្រឡំច្បាស់លាស់នៅក្នុងច្បាប់កម្ពុជាគោលការណ៍នេះគឺផ្ដល់សិទ្ធិអំណាចនៅក្នុងការសម្រេចនៅពេលមានបណ្ដឹងតើមានន័យថាសាលាឧទ្ធរមានយុត្តាធិការពេញលេញហើយអាចធ្វើសំអាងជំនួសនៅអ្វីដែលបានសម្រេចដោយតុលាដោយចៅក្រមជាន់ទាបគឺជាគោលការណ៍ដែលមានបានកំណត់នៅក្នុងមាត្រា397នៃក្រមនីតិវិធីព្រហ្មទណ្ឌកម្ពុជាឆ្នាំ2007និងអ្វីដែលបានចែងនៅក្នុងមាត្រា509និង515នៃក្រមនីតិវិធីព្រហ្មទណ្ឌបារាំងនិងយុត្តិសាស្ត្រនៃតុលាការកំពូលបារាំងគឺលោកស្រីក៏មានសិទ្ធិមានលទ្ធភាពនៅក្នុងការកែប្រែដីការបស់សាកចៅក្រមស៊ើបអង្កេតនិងធ្វើជំនួសនៅការវិភាគផ្ទាល់ខ្លួនដែលលោកស្រីយល់ឃើញថាចាំបាច់ដែលស្របទៅតាមបទដ្ឋាននៃច្បាប់ជាតិកម្ពុជានិងច្បាប់អន្តរជាតិសហព្រះអញ្ញាមិនខ្លាចនឹងធ្វើសំអាងផ្ទុយគ្នានៅក្នុងសារណារបស់ខ្លួនដូចជានៅក្នុងវគ្គសិក្ខា25គឺមិនមែនជាសមត្ថកិច្ចរបស់សាលាឧទ្ធរក្នុងការធ្វើការវាយតម្លៃជំនួសនៅអ្វីដែលតុលាការជាន់ទាបបានសម្រេចនោះទេប៉ុន្តែបានសំអាងនៅក្នុងវគ្គសិក្ខា55នៅក្នុងសារណារបស់ខ្លួនថាក្នុងករណីមិនមានសេចក្តីសន្និដ្ឋានរបស់សហចៅក្រមស៊ើបអង្កេតអង្គបូរេជំនុំជម្រះអាចសំអាងជំនួសអាចធ្វើសេចក្តីវាយតម្លៃជំនួសដោយខ្លួនឯងបាន
Look, Pratin, look, look, sorry, Chao Krom. Nhóm xóm trong riêng chung nữ cô ca chị tràn đại nhóm nâng rụng lực nữ bình ý cứ sọp ta tam vị thiên mà phay môi này bọt mình chiếc tế khăn ông lúc lúc xoay nâng bọ xoay nữ chấp mạp tiếng ọ khăn ông lẹ cả nạ môi trên đây chắc cá cứ ca bìa ta đó sất ta đó phá bà giáo rà bọ chung sáng sáy chun trừ chót nâng chun đại chun chót nâng chun rong cru cứ sọp ta tam yết sa nay tờ la ca rob đại bí sật manu lục lục sray nâng ca bí sật bất bạc cót chết sẽ đầy chun trâu cháu mần men kron tay chia sất rà biếp chia trực sẽ đầy nơi tì dương nơi tì ni mần men đâm bay vip hiệp bạp ạ rục bay nơi tì bàn tay cứ chia ca vip hiệp nơi cô ca bạp nơi sất mần dương nơi tì ni cứ đâm bay vip xâm rách nơi xa nập hiệp chia rục bay cứ ta ai tự tu ban cho tế đại thà đôi trợ ban khôm khluôn bản đồ hà son ra dạ pil rầm bay chân nam rồi hỏi tam ra dạ tô la ca vô thiê cam bạch chía hỏi trợ ban bạch chía pil khôm khluôn mùi chân nam tiết đau xa hạ chào krom sơ bằng kết này ong chùm nông chùm rè vị xa mạnh tổ la ca ở rộp này sất mà nụ tay anh tay rầm lực phong đại thả tổ la ca trâu tay cổ rộp trâu tay ca bí nâng thu anh miên ca cổ rộp sất bất bạc cót chạy sát đây mần mến kron tay chia trực sát đây nụ tì cứ nực nông rương khát đây a rê và chàng nâng ịa lóng ngay tì bàm bôn khai tổ la chân nam bàm rơi chất sơ bàm bôn nay tổ la ca ở rộp sơ đầy bí sật mà nô nâng khôn ông việc sẽ khan mà phải bốn à nụ xa nhà miên cô bàm nông ca bìa sất mân kron tài chia trực sơ đầy rư ko rập biếp sơ mơ sơ mây nô tế bàn tài chia ca bìa tam chạy sơ đầy nâng bật bà con nẹ tăng ốc nìa, ai thư xôn ra khá thai giang bí rút sạp bí bánh hà sứt mà nụ. Hồi dương có ai thư bàn này, bàn tay nẹ lúc lúc sầy cứ chia chào khrom. Cứ lúc lúc sầy, đại nì hai đại chỉ nẹ ai thư ở miên ca của rút sứt tăng lúc bàn giang bất bà con. Bà sân bà lúc mình lúc lúc sầy mình thư tê ta nè nà chỉ nẹ thư chùm nụ. Chùm nốt lộ hết được này hơi nhóm sân xôm ở lộ lục xoay anh em vọt đáy bình linh nơi ẩm này cắt cắt đây đôi xa hạ cà rây bỏ lộ lục xoay nay ông chùm nôm chùm rè tôi là ca promoton on trạ chít xâm rạp vờ ràn đá cứ nó khôn ông rừng khá đầy bà ra dạ vì giá nó khôn ông xa đi ca cho thông ai tì bay khai vệ trí ca mập bom mùa rồi cao sơ phẩm bốn cứ vụ kê tăng ổn ní hơi cứ mình miên dụt tị xa bì môn mốc tỷ cứ vụ kê trên nẹp bằng cát nợ đóng nọ sài lâu chạm bạp môi đại sọp tà tam cả rần này chạy sát đánh hơi quật hai bộ kế bàn cắt cái đầy. Hai bộ kế có trên nẹ xoay rộng nơi ca ăn vọt chạy sát đây này cô ca sát đây bị chết mù than này sật mà đủ. Nhóm xôm rùm lực
ីសម្ដីរបស់សាស្ត្រាចារ្យពេរ៉ូនៅពេលណាដែលច្បាប់បានកកើតឡើងចៅក្រមគឺមិនអាចគឺមានសិទ្ធត្រឹមតែអនុវត្តប៉ុណ្ណោះបើសិនជាមិនអនុវត្តទេអំណាចផ្ទាល់ខ្លួនរបស់ចៅក្រមទាំងអស់នោះនឹងត្រូវបានបំផ្លាញខ្លួនឯងប៉ុន្តែការងាររបស់ចៅក្រមគឺស្ថិតនៅលើការលើវិស័យការងារផ្ទាល់ខ្លួននិងការបកការងារបកស្រាយច្បាប់មានអត្តបទច្បាប់ជាច្រើនគឺកើតចេញមកពីការងារស្នាដៃរបស់តុលាការគឺជាអ្វីដែលយើងស្នើសុំលោកស្រីនៅថ្ងៃនេះដើម្បីបង្ហាញនៅស្នាដៃផ្លូវច្បាប់ក្នុងគោលបំណងគោរពសិទ្ធិគោលការណ៍ជាមូលដ្ឋាននៃសិទ្ធិមនុស្សដើម្បីដោះស្រាយបញ្ហាជាស្ដែងមួយដែលបានស្នើសុំទៅលោកស្រីមកគឺជាអ្វីដែលចៅក្រមនៅតុលាការព្រហ្មទណ្ឌសម្រាប់វរណ្ដាបានធ្វើរឿងបានសម្រេចដូចគ្នានេះដែរគឺនៅក្នុងរឿងក្តីវរវ៉ាម៉ាគុយបានៅក្នុងសេចក្តីសម្រេចរបស់ខ្លួនចុះថ្ងៃទី31ខែមករា2007ដោយផ្អែកទៅលើទ្រឹស្ដីនៃអំណាចផ្ទាល់ខ្លួនតុលាការទាំងអស់មានអំណាចពេញលេញចាំបាច់ដើម្បីបំពេញការងាររបស់ខ្លួនតុលាការទាំងអស់មានអំណាចពេញលេញចាំបាច់ដើម្បីបំពេញការងាររបស់ខ្លួនហើយដោយផ្អែកទៅលើគោលការណ៍ដែលបានលើកឡើងខាងលើมันមានទោះបីជាมันមានលក្ខន្តិកៈឬក៏มันមានបទបញ្ជាណាមួយมันបានចែងច្បាស់ថាតុលាការសម្រាប់ផ្ដល់សំណងគឺអង្គជំនុំជម្រះវាយតម្លៃថាខ្លួនមានអំណាចរបស់ខ្លួននៅក្នុងការផ្ដល់ជូននៅជនត្រូវចោតនិងអតីតជនដែលត្រូវចោតនៅសិទ្ធដែលត្រូវបានរំលោភបំពានឬក៏ត្រូវបានចោតប្រកាន់ឬក៏ត្រូវបានកាត់ទោសនៅចំពោះមុខតុលាការគឺតុលាការមានសិទ្ធិអំណាចពេញលេញនៅក្នុងការដែលបំពេញការងារមុខងារតុលាការមុខងារកាត់ក្តីរបស់ខ្លួនហើយនឹងគោរពនៅលក្ខតបកិច្ចដែលចេញមកពីវិធានច្បាប់អន្តរជាតិនៅក្នុងបញ្ហាសិទ្ធិមនុស្សមកខ្ញុំសូមជម្រាបថាភាគីម្ខាងនៃតុលាការគឺប្រើប្រាស់នៅសេចក្តីសម្រេចនឹងយុទ្ធសាស្ត្រដូចគ្នាប៉ុន្តែការបកស្រាយខុសគ្នាចឹងខ្ញុំសូមមានការស្កត់សម្គាល់ទូទៅលើបញ្ហានេះខ្ញុំគិតថាវាមិនស្រមស្របទេដែលសហព្រះអញ្ញាដែលស្នើសុំទៅអង្គបូរេជំនុំជម្រះអង្គបូរេជំនុំជម្រះនៅក្នុងវគ្គសិក្ខា20ឲ្យទទួលយកដោយមានការបំរុងទុកនៅយុទ្ធសាស្ត្រនៃតុលាការអឺរ៉ុបនៃសិទ្ធិមនុស្សឬក៏គណៈកម្មាធិការសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិដោយផ្អែកថាដោយសារតែបញ្ហាអស់នឹងរឿងក្តីទាំងនោះគឺมันពាក់ព័ន្ធនឹងការរំលោភបំពានធ្ងន់ធ្ងរទៅដល់សិទ្ធិមនុស្សធម៌ច្បាប់មនុស្សធម៌ខ្ញុំមិនដែលឮរឿងបែបនេះទាល់តែសោះគឺយុទ្ធហាទការទាំងពីរនេះហើយ
ដែលតាមរយៈរឿងករណីនេះហើយដែលនាំឲ្យមានគោលការណ៍ជាសកលនៃការគោរពសិទ្ធិមនុស្សគឺគណៈកម្មាធិការគឺតុលាការរົບស្ដីពីសិទ្ធិមនុស្សដែលបានសម្រេចដោយផ្អែកទៅលើនីតិវិធីតាមប្រព័ន្ធ ថាត្រូវតែសម្រេចតាមរបៀបជារូបិយដើម្បីធ្វើឲ្យមានការគោរពសិទ្ធិមនុស្សពិតប្រាកដមិនមែនគ្រាន់តែជាទ្រឹស្ដីចំណែកគណៈកម្មាធិការសិទ្ធិមនុស្សនៃអង្គការសហជីវិតវិញគឺជាអ្នកដែលសម្រេចជាសកលស្ដីពីការរំលោភសិទ្ធិនិងការរំលោភកតិកាសញ្ញាស្ដីពីសិទ្ធិ ពលរដ្ឋនិងសិទ្ធិនយោបាយហើយគឺជាកតិកាសញ្ញាដែលប្រទេសកម្ពុជាបានផ្ដល់សច្ចាប័នតាំងពីឆ្នាំ92ពីពលរដ្ឋកម្ពុជាតើអ្នកស្នើទៅអង្គជំនុំជម្រះទទួលបានដោយពេញលេញដែលថាគោលការណ៍យុត្តិសាស្ត្រ ដែលមានលក្ខណៈជាសកលនេះនៃការគោរពសិទ្ធិមនុស្សនោះគឺមិនទទួលយករឿងចំណាស់នៅក្នុងរឿងក្តីបារាយាវីសាគឺត្រូវបានលើកឡើងដោយសហប្រិយញ្ញាមិនបានភ្លេចនៅការលើកឡើងពីប្រភពច្បាប់និងសេចក្តីសម្រេចពីគណៈកម្មាធិការនៃសិទ្ធិមនុស្សសម្រាប់អឺរ៉ុបនៃសិទ្ធិមនុស្ស ដូច្នេះខ្ញុំស្នើសុំជាផ្ទុយទៅវិញគឺសូមឲ្យលោកលោកស្រីទទួលយកនៅយុទ្ធសាស្ត្រទាំងអស់នោះដោយផ្អែកទៅលើគោលការណ៍ហើយជាទូនាទីរបស់លោកស្រីក្នុងការផ្ដល់សេចក្តីសម្រេចមួយដែលស្របទៅតាមស្ថានភាពខាងដើមនោះតើជាផលវិបាកគតិយុត្តរបៀបយ៉ាងម៉េចដែលយើងឃើញថាដូចត្រូវបាន ឃុំខ្លួនលើសពី8ឆ្នាំហើយបន្ថែមឲ្យបន្ថែមការឃុំខ្លួនទៀតនៅក្នុងបទល្មើសដូចគ្នានៅចំពោះមុខអង្គជំនុំជម្រះវិសាមញ្ញអ្នកទាំងអស់គ្នាអាចចោទជាបញ្ហាពីស្តង់ដារគតិយុត្តទោះបីជា នៅថ្នាក់ជាតិឬក៏អន្តរជាតិសហចៅក្រមសេអង្គិតបាននិយាយនៅក្នុងដីការរបស់ខ្លួននៅក្នុងវគ្គសិក្ខានៅក្នុងកថាខណ្ឌ2បានលើកឡើងខ្លួនឯងដោយសហប្រិយអញ្ញាហើយនៅក្នុង បាទចំពោះចៅក្រមស៊ើបអង្កេតវិញគឺបានលើកឡើងថានៅក្នុងក្របខ័ណ្ឌនៃនីតិវិធីតុលាការយន្តធាដោយត្រូវបានឃុំបណ្ដោះពន្តែมันមានអ្នកណាម្នាក់បានចោទប្រឆាំងហានីតិគឺមានតែខាងមេតវីដូច្នេះខ្ញុំស្នើសុំឲ្យមានការ រោគនៅដំណោះស្រាយជាក់ស្ដែងមួយដើម្បីដោះស្រាយនៅបញ្ហាទាំងអស់នោះដើម្បីជាមូលដ្ឋាននៅក្នុងការពិចារណាជាក់ស្ដែងសូមលោកលោកស្រីអនុញ្ញាតឲ្យខ្ញុំបាទសូមអនុញ្ញាតឲ្យខ្ញុំធ្វើនៅការកត់សម្គាល់ចុងក្រោយមុននឹងចូលទៅដល់អង្គសេចក្តី ថាតើសហចៅក្រុមសិស្សអង្កេតបានយល់អំពីដូចនឹងរបៀបមិនដែរហើយតើបានតាក់ទងជាមួយដូចមិនដែរនៅពេលដែលដូចជាប់ឃុំ
នៅពេលដែលគាត់ឃុំនៅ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 
đời miên ở hai phần đó để ban mình chạy tha để ban mình chạy tha tôi là cả ông chủ nhà vị sĩ mạnh ban ban bị chán nát từ cả không luôn là bỏ đuổi nơi cầu mà tôi là cả yêu thiệt trong nội tỷ pí để xem trong ao giờ lục trai cầm để trong ao lục trai cầm chơi từ nâng để lục trai cầm ăn xưa cà pí bật này cứ tẹt tôn từ nâng tẹt tôn từ nâng sầm nua để trong nâng tha ta hàng mì thứ vị cà pí ở đây ban thưa với để lo ở sọp tam với để trong thưa nếu pê để đối chụp khung nơi tòa cao dự thịa hồi giờ lúc cao sử dụng bàn thư ca này dạp phòng bấy cho nam hỏi trong phố đường đối ní nơi khăn ông cạn này đòi mình miền đòi mình ban còn tại các bạn không trong thưa ca dạng này làm bay bằng chọc cả này như đây mình ăn cho tôi giúp bạn có bàn tay này cứ ai trả lời nhát ai nhóm thì nhiệm bàn thả cứ ai thưa bẩn đẩn từ cả này như đấy hai bên men chia ca cả hai bên men mình men ở khang mê thủy tiết để tôi tại bằng hai rương này cứ tôi ở khang sạp rẻ nha cứ tôi bằng hai phó tàng thay dòng mấy để